អាចារ្យសេនកៈលើកយកបញ្ហាបន្តមកទៀតណាទី4លើកយកទី4ទី4ហ្នឹងស្ទឹងទន្លេហូរចាក់ចូលទៅក្នុងមហាសមុទ្រទូលបង្គំដឹងថាតែចូលទៅវាឈប់ឈ្មោះហើយវាឈប់មានឈ្មោះខ្លួនឯងហើយស្ទឹងទន្លេគង្គាយមនីសរភូមហេអីណាក៏ដោយក៏ថាតែចូលទៅសមុទ្រវាឈ្មោះសមុទ្រតែយ៉ាងហើយយ៉ាងណាមិញទោះជាអ្នកមានចំណេះចេះដឹងសិល្បៈវិទ្យាមានបញ្ញាយ៉ាងណាក៏ដោយតែចូលមករោគអ្នកធំហើយដល់អ្នកធំហើយខ្លួនឯងនឹងគ្មានមកធំអីទៀតទេអត់បានធំឡើយគឺនៅតែគោរពកោតខ្លាចអ្នកធំនឹងឯងគឺមានអំណាចនៅលើអ្នកធំដដែលចឹងបានជាទូលសង្គមថាវានៅលើអ្នកមានទ្រព្យសម្បត្តិវានៅលើអ្នកមានអិសរិយយសហ្នឹងហើយវាប្រសើរនោះគ្រប់ចង្កត់មនុស្សទាំងឡាយទាំងពួងទាំងបីនឹងអ្នកនឹងចេះដឹងសិល្បៈវិទ្យាអីក៏ដោយវាអត់មានឈ្មោះអីធំដុំអីតទៅទៀតទេទាំងដែលគេមិនស្គាល់ផងក៏មានដែរនាំដែលគេស្គាល់មានឈ្មោះគឺអ្នកមានទ្រព្យសម្បត្តិហើយនឹងជាអ្នកដែលមាននៅអិសរិយយសបានព្រះបរមពុរិស័ទថាសំបីយ៉ាងនេះក៏ដោយក៏ប៉ុន្តែចំពោះសមុទ្រនឹងឯងដែលមានរលកទួនទួនតចាប់គ្នាទៅក៏វាមិនអាចរំលងច្រាំងបានដែរនឹងវាត្រូវបោកនឹងច្រាំងហើយខ្ទាតខ្ចាយត្រឡប់មកវិញនឹងអញ្ចឹងព្រះបរមពុរិស័ទលើកយកច្រាំងនេះឯងសំដែងទីជាដល់អ្នកដែលមានបញ្ញាធម្មតាអ្នកដែលមានបញ្ហាអ្វីកើតឡើងក្នុងជីវិតត្រូវដោះស្រាយបញ្ហាក្នុងជីវិតគិតរកឧបាយយ៉ាងណាគឺត្រូវចូលទៅរកអ្នកដែលមានបញ្ញាពីក្តីនេះបានជាទូបង្គំថាអ្នកដែលមានបញ្ញានឹងប្រសើរនឹងនេះគឺជាការពិតមួយទេព្រោះពីក្តីទុកវាអាចកើតមានសំបីតែព្រះហេជាសំបីព្រះជាបុត្រសំបីកហបតីកហបតីបុត្រសំបីមហាមាត្យយ៉ាងណាក៏ដោយវាអាចមានសេចក្តីទុកកើតឡើងសំបីទេវតាសំបីប្រអិនប្រព្រំដូច្នេះវាមិនអាចយកទ្រព្យសម្បត្តិមកដោះស្រាយបានទេហ្នឹងមិនអាចទេគឺវានៅក្នុងអំណាចនៃបញ្ញាដូចជាទឹកសមុទ្រអញ្ចឹងវាមិនអាចហួសច្រាំងទៅបានទេវាត្រូវបោកនឹងច្រាំងត្រឡប់មកវិញហ្នឹងយ៉ាងណាគឺការនេះដូចជាសកទេវរាជអីអញ្ចឹងហ្នឹងមិនទៅអន់អីត្រូវចូលមករកព្រះសម្មាសម្ពុទ្ធដើម្បីបាននៅបញ្ញាណាទៀតហ្នឹងហើយដូចជាសកព្រំទេវបុត្រអីអញ្ចឹងតូមនោះនឹងខ្លួនឯងដែលត្រូវចុតិក្នុង7ថ្ងៃទៀតនឹងឯងត្រូវទៅនរកហ្នឹងគឺមានណាមានត្រូវចូលទៅរកអ្នកមានសិទ្ធិកហបតីយកទ្រព្យសម្បត្តិមកដោះស្រាយអីក្នុងសេចក្តីទុកប្រចាំជីវិតយ៉ាងនេះត្រូវតែរំពឹងរកព្រះដែលមានប្រភពបានព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះធម៌ដើម្បីកម្ចាត់បងនៅសេចក្តីតក់ស្លាប់ដល់សកព្រំទេវបុត្រនោះមកគ្រូបងក៏ទៅទៅសម្ដែងឲ្យថ្មីថ្មីដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាណាមេញត្រៈពោឆង្គៈតបសាមេញត្រៈឥន្ទ្រិយៈសង្វរានឹងដែលព្រះអង្គសម្ដែងទៀតអំពីរឿងបញ្ញានឹងឯងដែលសំខាន់នោះមេញត្រៈសព្វៈបដិនិស្សគិ
សត្វថឹងបាសានបានិដាំងនឹងព្រះអង្គសំដែងគេតថាគាត់មិនឃើញមានសេរីសួស្តីអីក្រៅពីបញ្ញាពុទ្ធៀងតៈធោដែលមានបញ្ញាក្នុងការកាត់នៅចំណងទាំងឡាយនោះនឹងមិនឃើញមានសេរីសួស្តីអីក្រៅពីសេចក្តីជាជាមដែលជាគ្រឿងដិតនៅទីលេសតបសាសេចក្តីជាជាមនឹងឲ្យព្រះអង្គឆ្លើយបញ្ហានឹងមិនជាពួតតែសុខព្រមទេវបុត្រទេគឺថាសម្រាប់ពុទ្ធបរិស័ទយើងនឹងឯងហើយបានយល់ដែលព្រះអង្គសម្ដែងថាមិនឃើញមានសេរីសួស្តីអីក្រៅតែពីការជំរំអិនទ្រីនឹងអិនទ្រីយៈសង្វរានោះមិនឃើញមានសេរីសួស្តីអីដែលក្រៅតែអំពីការលះបង់នៅធម៌ទាំងពួងប្រព្រឹត្តទៅដើម្បីព្រះនិព្វាននឹងដែលធ្វើឲ្យសព្រំទេវបុត្រនឹងបានស្ដាប់បានយល់បាននៅបញ្ញានឹងឯងជួយខ្លួនរហូតដល់បានសម្រេចសត្តាបត្តិផលព្រោះបញ្ញាអញ្ចឹងណាព្រះអង្គទ្រង់ប្រាសសម្ដែងបថាជាឯករាជ្យជាអ្នកសត្យសក្កមនេនវានឹងសត្វលោកាពិបច្ចេអ្នកសត្តាបត្តិផលបរិង្គណាទោះជាសោយរាជលើផែនដីក្តីដំណើរទៅកាន់ឋានទួលក្តីជាអធិបតីលើโลกទាំងពួងក្តីអត់ប្រៀបបាននឹងសត្តាបត្តិផលទេសត្តាបត្តិផលនឹងប្រសើរជាងនឹងអំណាចនៃបញ្ញាធ្វើឲ្យរួចផុតចាកទុកបានហ្នឹងហើយឬក៏ដូចជាអភ័យរាជកុមារអីចឹងអភ័យរាជកុមារមិនកើតទុកដែលស្ត្រីរបាំជាទីស្រឡាញ់ដែលរបាត់ទិនលិសាប្រគល់ឲ្យសោយរាជ7ថ្ងៃហើយស្ត្រីនឹងស្លាប់ទៅមានទៅរួចព្រះជាមានទៅរួចសិទ្ធិកាបដីណាត្រូវរំពឹងទៅរកព្រះសម្មាសម្ពុទ្ធដើម្បីជួយឲ្យខ្លួនឯងមានបញ្ញាកំចាត់បងនៅសេចក្តីទុកបានព្រះអង្គទ្រង់ត្រាស់សម្ដែងអេខបស្សតិមាំងលោកាំងចិត្តតាំងរាជរធោពមាំងយត្តពេលាវិស័យតន្តេណត្តិសង្គោវិជាអ្នកតាំងអង្គសម្ដែងថាចូលមកមើលនៅលោកនេះដែលមានការវិចិត្ររចនាដល់ប្រការដូចជារាជរដ្ឋនោះដែលពពួកជនងងខ្លៅលិចជាប់នៅឯចំណែកអ្នកដែលមានបញ្ញាចេះដឹងមិនជាប់ជំពាក់នៅឡើយនឹងចឹងហើយសន្តតិមហាមាត្រក៏អញ្ចឹងមានសេចក្តីទុកបានសោយរាជ្យប្របាទបសេនតិកោសលឲ្យសោយរាជ្យដល់ទៅពេលមានសេចក្តីទុកដោយសារប្រាត់ប្រាស់ភរិយាដែលជាទីស្រឡាញ់ពេញចិត្តដែលទើបតែបានថ្មីថ្មីមិនចូលទៅរកព្រះអង្គមិនទៅរកអ្នកណានឹងទៅចូលទៅរកអ្នកដែលមានបញ្ញាហើយព្រះអង្គទ្រង់ត្រាស់សម្ដែងយ៉ាងពុទ្ធេតាំងវិសោសេហេបច្ឆាទេមេហុកិញ្ចនាមច្ឆេជេណូកហេសៈសេឧបសន្តោចរេសសេនឹងចិលេសដែលប្រព្រឹត្តទៅក្នុងអារម្មណ៍ជាអតីតអ្នកជូនញ៉ាំងចិលេសនោះឲ្យរីងឈួតទៅចិលេសណាដែលមានអារម្មណ៍ដែលជាអនាគតជាខាងក្រោយនោះអ្នកកុំមានសេចក្តីកង្វល់ឡើយសេចក្តីកង្វល់នឹងកុំកបីមានដល់អ្នកឡើយបច្ឆាទេមេហុកិញ្ចនានោះមកជេណូកហេសសេកាលណាបើអ្នកមិនចាប់យកនៅខណ្ឌជាកណ្ដាលហើយឧបសន្តោចរិសសេអ្នកជាបកលស្ងប់ឲ្យត្រាច់ទៅសន្តតិមហាមាត្រស្ដាប់មួយប្រកាសថាបានតម្រាជាព្រះអរហន្តនឹងដោយអំណាចនៃបញ្ញាទៀតហើយមើលដូចជាបដាចារាអីស្គួតដល់ប៉ុណ្ណឹងហើយអ្នកមានសិទ្ធិណាទៅជួយបានក៏លើជួយទៅរកព្រះសម្មាសម្ពុទ្ធនឹងបញ្ហាទី4ហ្នឹងអញ្ចឹងហើយដល់ទៅបញ្ហាទី5អាចារ្យសេនកៈបានលើកឡើងណាលើកឡើងបញ្ហាទី5ហ្នឹងថាអ្នកដែលមានទ្រព្យសម្បត្តិធំដុំទោះជាទីទ្រុសិលក៏ដោយតែគេវានិច្ឆ័យស្ដីថាម៉េចទៅគឺមានអ្នកកំត្រូហើយ
គឺថាសម្រាប់ការព្រោះគេជាអ្នកធំគេជាអ្នកមានទ្រព្យសម្បត្តិអាហ្នឹងគឺគេថាមិនអញ្ចឹងទោះជាគេទ្រុសិលក៏ដោយគេនិយាយកុហកក៏ដោយហ្នឹងបានព្រះបរមពុរិស័ទថាអាចារ្យសេនកៈនេះបានតែពោះកប៉ោងមែនហ្មងណាមដាក់ឲ្យមកម៉ាត់អញ្ចឹងអាចារ្យសេនកៈក៏ពោះធំណាមមិនដឹងថាអ្នកនឹងឯងដែលវានិច្ឆ័យក្តីមិនត្រឹមត្រូវជាអ្នកទ្រុសិលអញ្ចឹងត្រូវគេខ្មាស់ទេសដៀលក្នុងបច្ចុប្បន្ននឹងអត់ដឹងទេហ៎អាចារ្យសេនកាអត់ដឹងទេអត់ដឹងតែគេនិន្ទាក្នុងបច្ចុប្បន្ននឹងបណ្ណាឲ្យឆ្លាប់ទៅកម្មទុគតិហ្នឹងអាចារ្យសេនកាឃើញតែក្នុងលោកនេះមែនដែលព្រះពុរិស័ទដាក់អញ្ចឹងហ្នឹងតែមនុស្សយើងទោះជាធំដុំអីបណ្ណាក៏ដោយប៉ុន្តែបើប្រព្រឹត្តទ្រុសិលវានិច្ឆ័យក្តីមិនត្រឹមត្រូវគេមិនស្រឡាញ់គេមិនសរសើរទេតែដូចជាយើងមានមាសមួយសំពៅដឹកទៅរស់នៅកដាកោះតែឯងអញ្ចឹងបើគេមិនរាប់រួមមាសហ្នឹងហើយវាមានតម្លៃអីដូចដុំគ្រោះដូចដុំថ្មបាត់ហើយមនុស្សយើងតែតល់តែគេរាប់អានតែតល់តែគេចូលចិត្តបានវាប្រសើរបានវារុងរឿងហ្នឹងដល់តែទី6អាចារ្យសេនកៈថាអ្នកមានបញ្ញាអីក៏ដោយអត់ត្រាប់សម្បត្តិនិយាយទៅរកគេសម្ប័យតែបងប្អូនហ្នឹងគេមិនចង់យកតិចស្ដាប់ផងហ្នឹងតែបញ្ហាឆ្លាស់នេះមកអញ្ចឹងព្រះបរមពុរិស័ទថាអ្នកដែលជាសប្បុរសមានបញ្ញានិយាយពាក្យអីគឺមិនមែនជាពាក្យលេសឡោះទេមិនប្រព្រឹត្តទៅដើម្បីខ្លួនឯងនិងអ្នកដទៃហើយនិយាយពាក្យលេសឡោះនិយាយពាក្យកុហកទ្រុសិលនោះទេកាលណាបើអ្នកប្រាជ្ញនិយាយពាក្យអីពាក្យល្អមិនលេសឡោះរមែងមានអ្នកដទៃសរសើរក្នុងលោកនេះក្រោយពីស្លាប់ទៅតាមសុគតិអាហ្នឹងអញ្ចឹងហើយដល់បញ្ហាទី7អាចារ្យសេនកៈថាសូមបីតោតម្រៃសេះកៃមនីស្ត្រីល្អល្អតែងជាគ្រឿងឧបភោគរបស់អ្នកដែលមានទ្រព្យសម្បត្តិជាឧបភោគរបស់អ្នកដែលមានយសនោះជាពិតប្រាកដណាស់នឹងវ័យវ័យទាំងអស់សូមបីតអ្នកមានបញ្ញានឹងក៏ជាគ្រឿងឧបភោគជាគ្រឿងប្រើប្រាស់របស់អ្នកដែលមានទ្រព្យសម្បត្តិមានអិសរិយយសដែរនឹងបញ្ហាទី7បានព្រះបរមពុរិស័ទដោះស្រាយបញ្ហានឹងថាចំពោះសិរីគឺរមែងលះបង់បុគ្គលងងខ្លៅព្រោះតែអ្នកនោះឯងមានទ្រព្យសម្បត្តិមានអិសរិយយសធំដុំយ៉ាងណាក៏ដោយតែបើថាជាអ្នកងងខ្លៅហើយអបអិតបញ្ញាហើយសិរីរមែងលះបង់ចោលបុគ្គលនោះដូចជាពស់ដែលចោលនៅសំណក់របស់ខ្លួនអញ្ចឹងនឹងគឺព្រះបរមពុរិស័ទចង់បញ្ជាក់ថាវាអត់មានសិរីសុស្ដីអីទេព្រោះតែបុគ្គលងងខ្លៅអត់មានបញ្ញានោះនឹងព្រោះសិរីសុស្ដីដោយបានសម្ដែងហើយណាទានព្រះអង្គសម្ដែងសិរីសុស្ដីនៅត្រង់បញ្ញាដែលធ្វើឲ្យរួចផុតចាកទុកទាំងនៅក្នុងបច្ចុប្បន្ននឹងក៏អាចរួចផុតចាកទុកបានដោយអំណាចនៃបញ្ញានឹងអញ្ចឹងកណ្ដាលគុណម្ចាស់នឹងឃើញប្រយោជន៍នៃបញ្ញាសំខាន់ណាស់ដែលនាំមកនៅអរិយទ្រព្យណាទាននឹងអញ្ចឹងទៅអាចារ្យសេនកៈលើកត្រូវនេះចង់ប្របួចព្រះបរមពុរិស័ទឲ្យណានៃម្ដងថាឲ្យឆ្លើយមិនរួចហ្នឹងហ្នឹងថាដូចជាទូលបង្គំទាំង5អ្នកនេះចឹងទោះជាបណ្ឌិតក៏ដោយគឺតែងតែមកបំរើព្រះអង្គដែលជាព្រះមហាក្សត្រដែលជាធំលើពួកទូលបង្គំនិងជាធំលើពួកជនទាំងឡាយនៅក្នុងនគរវិទេហៈដូច្នេះបានជាទូលបង្គំឃើញថាអ្នកដែលមានអាយុមានទ្រព្យសម្បត្តិនឹងប្រសើរអ្នកមានបញ្ញាមិនប្រសើរអ្វីឡើយតែមើលលើកហ្នឹងព្រះពុរិស័ទដោះស្រាយថាម៉េចអ្ហ៎បើលើកឡើងចំកន្លែងហ្នឹងទៅហើយណាចំកន្លែងត្រង់ដែលថាព្រះរាជា
ប្រសើរខ្លួនឯងជាអ្នកមានបញ្ញាអីក៏គង់តែមកបម្រើព្រះរាជាហ្នឹងបានព្រះបរមពុរិស័ទអត់មានអល់ឯកអីទេដោះស្រាយបញ្ហាទៅតាមធម៌ជុំដីព្រះរាជាក៏ដោយក្នុងកាលដែលមានបញ្ហាកើតឡើងគឺត្រូវការអ្នកប្រាជ្ញគឺចំពោះអ្នកប្រាជ្ញនឹងឯងអាចដោះស្រាយកាត់ក្តីវិនិច្ឆ័យបញ្ហាអាកំបាំងយ៉ាងណាយ៉ាងណាគឺនៅលើអ្នកដែលមានបញ្ញានឹងឯងចំណែកអ្នកដែលអត់បញ្ញាទោះជាមានទ្រព្យមានយសយ៉ាងណាក៏ដល់នៅក្តីវង្វេងដល់នៅភាពតក់ស្លុតព្រោះហេតុតែមិនមានបញ្ញាទប់ទល់ចំពោះបញ្ហាដែលបានមកដល់នេះគឺជាក្តីពិតចិនគឺថានៅក្នុងនគរដូចជាប្រជាវិទេហៈហ្នឹងក៏ត្រូវអាស្រ័យអ្នកដែលមានបញ្ញាពីគ្រោះពិភាក្សាជំនុំនៅក្នុងកិច្ចការងារអ្វីដែលត្រូវកើតឡើងពិតមែនតែព្រះអង្គជាធំបណ្ដាលបញ្ហាកើតឡើងដូចជានៅក្នុងរឿងព្រះមហាសត្វហ្នឹងក៏ត្រូវពឹងពាក់ព្រះមហាសត្វនឹងច្រើនរឿងណាតកតងនឹងបញ្ញារបស់ព្រះមហាសត្វដើម្បីរក្សានៅព្រះនគរណាហ្នឹងតកតងនឹងបញ្ញាហ្នឹងមិនមែនមានទ្រព្យសម្បត្តិនឹងអាចរក្សាព្រះនគរបានទេទាល់តែមានបញ្ញាអញ្ចឹងគឺវាត្រូវមានគូពិគ្រោះពិភាក្សាមានទីប្រឹក្សាតែជាអ្នកមានបញ្ញានឹងឯងទើបចម្រើនរុងរឿងទៅបានហ្នឹងគឺព្រះបរមបរិស័ទលើកបញ្ជាក់ពីបញ្ញាហ្នឹងដល់តែប៉ុណ្ណឹងអាចារ្យសេនកៈអត់មានអីថាទៀតប្រជាវិទេហៈថាមើលលោកអាចារ្យមានអីថែមទៀតនៅអោនមុខយ៉ាងចុះហ្នឹងបានព្រះបរមបរិស័ទបានសម្ដែងសរសើរអំពីបញ្ញានឹងច្រើនតទៅទៀតដែលជាសម្បត្តិសពរសសរសើរបញ្ញានឹងសពរសរមែងសរសើរនៅបញ្ញានឹងហើយសម្ដែងច្រើនតទៅទៀតពីគុណរបស់បញ្ញានឹងនឹងឈ្មោះថាសិរិមេនកបញ្ហាធ្វើឲ្យព្រះបរមពុរិស័ទនឹងឯងបាននៅសិរិព្រោះបញ្ហាពីរឿងពុពេសម្លាញ់ជាមួយនឹងស្កែនឹងចឹងព្រះជាត្រេកអររីករាយណាស់ជាមួយនឹងឧត្តមពរទេវីប្រទានត្រប់ច្រើនណាឲ្យព្រះបរមពុរិស័ទឲ្យគោឲ្យឧសគោសុភ័ក្រឲ្យរទេះឲ្យរត់ឲ្យស្រុកជាសួយនោះក៏ច្រើនទៀតឲ្យច្រើនណាស់នឹងរហូតមកបានព្រះបរមពុរិស័ទនឹងធំពេញកំឡោះចឹងទៅព្រះនាងឧត្តមពរទេវីដែលសុំព្រះបរមពុរិស័ទជាប្អូនបង្កើតនោះសុំធ្វើជាប្អូនដូចបង្កើតអញ្ចឹងនឹកឃើញចង់រកប្រពន្ធឲ្យប្អូនគិតថាប្អូននឹងធំហើយមានយសមានសេរីទទួលអក្យសេនាបតីតំណែងធំទៅទីរាជានឹងគិតរកប្រពន្ធឲ្យអញ្ចឹងទៅព្រះបរមពុរិស័ទគិតថាត្រែងនោះបានមកវាអត់ពេញចិត្តគេរកឲ្យអញ្ចឹងគិតដើររកខ្លួនឯងណាសុំពីដៃថ្ងៃចុះនឹងបានផ្សាយបង្គំលាព្រះនាងឧត្តមពរទេវីនឹងឲ្យក្រាបទូលដល់ព្រះរាជាផងចេញទៅរកប្រពន្ធខ្លួនឯងព្រះនាងឧត្តមពរទេវីអនុញ្ញាតទៅឡើងខ្លួនណាឡើងខ្លួនទៅតែឯងឯងធ្វើជាអ្នកជួសជុលខោអាវជាអ្នកចេះដេរចេះប៉ះសម្ពុតខោអាវចាស់ចាស់អីហ្នឹងនឹងចេញទៅរកប្រពន្ធឯលើកហ្នឹងហើយបានចេញទៅទៅកាន់ស្រុកខាងជើងហៅថាឧត្តរយវមជ្ឈក្រាមនៅខាងជើងនឹងឯងត្រកូលសិទ្ធិមួយនឹងចាស់មកហើយប៉ុន្តែឥឡូវប
តមកវាធ្លាក់ខ្លួនមកក្រហើយណាវាអត់នៅមានជាសិទ្ធិទៀតទេប៉ុន្តែពីដើមជាសិទ្ធិហើយមានកូនស្រីមួយហ្នឹងឈ្មោះនាងអមរានឹងឯងស្អាតបញ្ញាពេទ្យកល្យាណីរូបរាងស្អាតណាស់ដល់តែមានសេរីខ្ពង់ខ្ពស់អញ្ចឹងប្រុសប្រុសដែលទីមើលចិត្តផុតផុតចឹងនៅចិត្តផុតផុតណាហ្នឹងចិត្តផុតផុតរំលងអត់បានចិត្តដើម្បីស្ដីចម្ដងអីធ្វើជាភរិយាទេដែលគេមានបន់អញ្ចឹងណាចាំទទួលអ្នកមានបន់ហ្នឹងហ្នឹងហ្នឹងអមរាទេវីហ្នឹងឲ្យដែលបានមកជាផតិកចាណានោះយសោតរិយរាហុលមេតាហ្នឹងកំពុងតែទូលបបទូលទូលឆ្នាំងដាក់បបយកតើឲ្យឪពុកពងជួស្រែយ៉ាងទៅព្រះបរមពុទ្ធិស័ក្តិឃើញនឹកឃើញថានាងនេះមានដំណើរល្អមើលទៅគឺថាឧបនិស្ស័យវាត្រូវមកនឹកឃើញថាបានជាភរិយាគឺថាល្អហើយនាងនោះគេលើកមើលទៅថាអ្នកប្រុសនេះបើបានមកជាស្វាមីរបស់យើងល្អណាស់នឹកឃើញទៅវិញទៅមកអញ្ចឹងឯងហ្នឹងណាស់នឹកឃើញទៅវិញទៅមកអញ្ចឹងហើយព្រះបរមពុទ្ធិស័ក្តិហ្នឹងចង់ដឹងតែចង់ដឹងថានាងនឹងមានប្តីហើយនៅមានគេទន្ទឹងហើយនៅមានគេតាក់ទងហើយនៅបានអញ្ចឹងទៅទៅល្មមតែមើលឃើញគ្នាច្បាស់នឹងឯងក៏បានលើកដៃឡើងក្បាក់ណាលើកដៃឡើងក្បាក់ក្នុងសញ្ញាសួរថាមានប្តីហើយនៅមានគេគ្រប់គ្រងហើយនៅមានគេក្តោបក្តាប់ហើយនៅអត់ចេញវាចាទេណាលើកដៃក្តាប់យកគ្នាអញ្ចឹងមកនាងអមរាដឹងថាលើកដៃក្តាប់នឹងចង់ទូអញថាមានប្តីហើយនៅអញ្ចឹងអញចេញដៃមកលាដៃអញ្ចឹងលាដៃបញ្ជាក់ថានៅតែទេទេអត់ទាន់មានអ្នកណាក្តាប់ទេហ្នឹងរួចទៅបានដឹងថាហ្នឹងនាងអត់ទាន់មានស្វាមីទេអញ្ចឹងហ្នឹងបងដឹងហើយអញ្ចឹងនាងឈ្មោះអីនាងអមរាថាអ្វីដែលអត់មានក្នុងអតីតអត់មានក្នុងអនាគតអត់មានក្នុងបច្ចុប្បន្នអ្វីនោះឯងគឺជាឈ្មោះនាងខ្ញុំនេះឆ្លើយឆ្លើយមកអញ្ចឹងណាព្រះបរមពុទ្ធិស័ក្តិថាធម្មតាក្នុងលោកនេះមេត្តាតែមានស្លាប់ព្រោះអញ្ចឹងការដែលមិនស្លាប់មិនមាននៅក្នុងលោកនេះអញ្ចឹងនាងឈ្មោះអមរាឬពេតមែនហើយអ្នកប្រុសណាហ្នឹងឈ្មោះអមរាប្រែមកថាអត់ស្លាប់ណាទៀតហ្នឹងអញ្ចឹងនាងទៅណាហ្នឹងនាងទៅណាសួរណានាងទៅណាថាខ្ញុំទៅរកបុព្វទេវតាទៅរកបុព្វទេវតាឆ្លើយមកអញ្ចឹងបានព្រះមហាក្សត្រថាមេដាដេដាជាបុព្វទេវតាគឺជាទេវតាដើមដូចអញ្ចឹងនាងទៅរកឪពុករបស់នាងឬពេទ្យមេណៃអ្នកប្រុសនឹងឬអានសួរទៅទៀតជាឪពុកនាងនឹងធ្វើការអីណាសួរបន្តទៀតណាឪពុកនាងធ្វើការអីបានឆ្លើយថាឪពុកនាងខ្ញុំធ្វើរបស់មួយដោយរបស់ពីរណាដឹងណារបស់មួយដោយរបស់ពីរណាស់របស់មួយនឹងកលរបស់ពីរកោមនិមអញ្ចឹងឪពុកនាងធ្វើស្រែឬធ្វើការធ្វើស្រែឬណាពេតមែនណាអ្នកប្រុសហ្នឹងអញ្ចឹងឪពុកនាងធ្វើស្រែណីណាហ្នឹង
អពុកនាងជួស្រែនៅណាអពុកខ្ញុំជួស្រែនៅកន្លែងណាដែលគេទៅហើយអត់មកវិញអើអញ្ចឹងអពុកនាងជួស្រែនៅកន្លែងក្បែរព្រៃខ្មោចហើយព្រៃខ្មោចណាគេទៅអត់មកវិញណាណាអញ្ចឹងអពុកនាងជួស្រែក្បែរព្រៃជាចោលខ្មោចហ្នឹងឬពេតមេណាយអ្នកប្រោហ្នឹងត្រូវទាំងអស់ទួរួចទៅបានទួរទៅទៀតទួរថាអញ្ចឹងថ្ងៃហ្នឹងនាងទៅត្រឡប់មកវិញដែរថាបើសិនជាមកអាហ្នឹងនាងខ្ញុំអត់ត្រឡប់ទេតែបើណាវាអត់មកទេនាងខ្ញុំត្រឡប់បញ្ហាហ្នឹងគុណចាស់ញាតិខ្ញុំថាម៉េចអ្ហ៎មកថាមកខ្ញុំត្រឡប់មកថាណាតែបើថាមកខ្ញុំអត់ត្រឡប់ទេណាណាបើថាមកខ្ញុំអត់ត្រឡប់ទេហើយបើថាអត់មកទេខ្ញុំត្រឡប់ណាព្រះបរមពុរិស័ទអើពុកនាងជួស្រែហ្នឹងនៅក្បែរមកស្ទឹងហើយណាបើថាស្ទឹងហ្នឹងវាមានទឹកជន់មកនាងហ្នឹងអត់ត្រឡប់មកទេជួយឪពុកហើយជួយដកជួយស្ទូងអីយកពុកហើយប៉ុន្តែថាបើអត់មានទឹកចូលមកស្រែហ្នឹងទេហើយហ្នឹងនាងត្រឡប់វិញហើយអញ្ចឹងមែនទេពេតមែនហើយអ្នកប្រុសហ្នឹងហើយហ្នឹងបញ្ហាដែលថាបើមកនាងខ្ញុំអត់ត្រឡប់ទេបើថាអត់មកនាងខ្ញុំត្រឡប់ហ្នឹងដាប់បានហើយអញ្ចឹងទេណាហើយហ្នឹងបើថាវាមានទឹកចូលមកស្រែអាហ្នឹងអត់មកទេតែនៅជួយធ្វើពុកហ្នឹងបើថាវាអត់មានទឹកទេអានឹងបានមកនឹងបញ្ហានឹងអញ្ចឹងសាសងគ្នារួចចឹងទៅនាងអមរាដាក់ប្របពីក្បាលចុះមកហៅឲ្យព្រះបរមពុរិស័ទនឹងឯងបានបរិភោគនៅប្របហ្នឹងនឹងរំលែកប្របហ្នឹងព្រះបរមពុរិស័ទនឹងមិនទទួលក៏មិនកើតគិតតែទទួលហើយក្នុងចិត្តគិតថាអញព្រមទទួលហើយប៉ុន្តែបើមិនលៀងភេជ្ជៈបើមិនដាក់ទឹកមកឲ្យអញលៀងដៃទេអញបានត្រឹមតែប៉ុណ្្នឹងទៅចុះទៅរើទៀតណាគិតក្នុងចិត្តចឹងទៀតដល់ទៅនាងអមរាលៀងភេជ្ជៈអីស្រួលបួលដាក់ទឹកមកឲ្យព្រះមហាសពលៀងដៃត្រូវតាមកំណត់របស់ខ្លួនហ្នឹងហើយបរិភោគរបស់ហ្នឹងក៏សាក់ជួបញ្ហាមានប្រស្នាតទៅទៀតហើយសាក់ជួផ្ទះនៅផ្ទះនៅខាងណាហើយប្រាប់ផ្ទះដែលម្ដាយនៅផ្ទះនោះក្នុងព្រះបរមពុរិស័ទហ្នឹងធ្វើដំណើរបែកគ្នាពីនាងអមរាហ្នឹងឯងទៅផ្ទះម្ដាយទៅជួបម្ដាយនៅផ្ទះឯណោះហ្នឹងហើយមានរឿងបន្តទៅទៀតណាព្រះមហាសត្វរោប្រាក់បានទៅរោប្រាក់បានច្រើនណាធ្វើជាងជួសជុលកៅអៅហ្នឹងឆ្លាតប្រកែរោប្រាក់បានតណ្ដឹងយកនាងអមរាមកជាមួយហ្នឹងហើយយកមកជាមួយហើយអត់ដឹងយកទៅផ្ទះខ្លួនឯងទៀតយកទៅផ្ញើជាមួយឆ្មាំទ្វាប្រាប់ប្រពន្ធឆ្មាំទ្វាផ្ញើទុករួចទៅឲ្យប្រុសទៅមកលបួងលួងលោមមកសុំស្រឡាញ់មកសុំអីនាងអមរានឹងទៀតពីសោតច្រើនណាតម្រាំតែបានរៀបចំនៅមង្គលការធំដុំចូលទៅនៅក្នុងព្រះនគរនោះហ្នឹងមានរឿងបន្តវិញឆ្ងាយនឹងនិយាយចប់ទេព្រះមហាសត្វនឹងខ្ញុំកណៃបាទនឹងសំដែងជាបន្តបន្តទៅដើម្បីកណាគុណម្ចាស់បានជ្រាបពីដំណើររបស់ព្រះបរមពុរិស័ទដែលប្រព្រឹត្តទៅក្នុងបញ្ញាបារមីទៀតសូមអនុមោទនា
ឡើងទៅលើដើមពុទ្រាហើយឡើងទៅតាមហៅចិត្តស្រែកចំពីក្រោមបោះផ្លែពុទ្រាឲ្យបងបរិភោគផងមកអញ្ចឹងបងចង់ពិសាក្តៅឬត្រជាក់ណាថាចង់អាក្តៅណាបោះទៅលើដីធូរហៅចិត្តទៅរើសយកមកផ្លុំដំណីផោហ្នឹងដល់ភោគទៅរួចក្រៃតើទៀតម្ដងនេះចង់អាចជាមានកាមេរ៉ាបោះទៅលើស្មៃរើសមកក្រោយមានប្របាក់ផ្លុំអីក៏ដល់ភោគទៅហើយមានរឿងរ៉ាវច្រើនទៀតតាំងពីរឿងពាក់ស្បែកជើងរឿងបាំងឆ័ត្រអីស្រាប់គ្រប់ហើយយកមកដល់ភូមិស្រុករបស់ខ្លួនក៏យកទៅផ្ញើជាមួយនឹងអ្នកយាមទ្វារណាផ្ទះអ្នកដតីណាហើយប្រាប់ប្រពន្ធអ្នកឆ្មាំទ្វារអីនឹងសັບគ្រប់រួចទៅទៅផ្ទះរបស់ខ្លួនទៅផ្ទះរបស់ខ្លួនឲ្យមនុស្សនឹងឯងយកប្រាក់1000កហបណៈមកលួងលោមឆ្លាញ់នាងអមរានាងអមរានឹងឯងនឹកឃើញក្នុងចិត្តថាមិនបានមួយចំណិតតូចស្មើនឹងប្តីអញទេគេលួងលោមមិនក៏មិនបានយកមុខចំឡឹងមើលអ្នកទាំងអស់ហ្នឹងទេមិនបានយកភ្នែកមើលមុខអ្នកទាំងអស់ហ្នឹងទេណាហ្នឹងហើយត្រឡប់មកវិញប្រាប់ព្រះរំពរិស័ទពោស័ទឲ្យទៅលួងលោមនឹង3ដងណាដល់លើកទី4ឲ្យទៅចាប់យកមកតែម្ដងណាចាប់បង្ខំយកមកផ្ទះយកមកផ្ទះកាន់មើលទៅព្រះមហាសត្វហ្នឹងមិនបានមើលមុខផងឯងគ្រាន់តែមើលសម្លៀកបំពាក់ជាអ្នកមានសៀកពាក់អញ្ចឹងទៅអត់ដឹងស្មានអ្នកដតីស្មានតែអ្នកដតីក៏សរសើរថាមានទ្រព្យសម្បត្តិអញ្ចឹងដោយសារបន់បានធ្វើមកអញ្ចឹងមិនល្អទៅសារហើយប៉ុន្តែគួរឲ្យអាណិតអើយជាអ្នកប្រព្រឹត្តបាបដឹងតែគេមានម្ចាស់ហើយចេះតែកណ្ដើមចាប់បង្ខំយកពលរៀបរត់តើតែបានដឹងថាជាព្រះមហាសត្វចឹងទៅឬទៅបានចូលទៅក្រាបទូលដល់ព្រះរាជាហើយនឹងព្រះនាងឧត្តមពរទេវីចាត់ចែងនាំនៅរាជបរិវារដើម្បីជាគ្រឿងបណ្ណាការរៀបចំសពគ្រប់ទាំងអស់នាំនាងអមរានឹងចូលទៅក្នុងព្រះបរមរាជវាំងអីក៏បានរៀបចំមង្គលការព្រះមហាសត្វនៅក្នុងព្រះបរមរាជវាំងនឹងឯងហើយក៏បានចាត់ចែងនៅជាសុខជាសានទៅណាណាក្រោយមកក្រុមអាចារ្យសេនកៈទាំង4ហ្នឹងនឹកឃើញថាមហាសត្វមានប្រាជ្ញាឆ្លាតជ្រះរៀងវែងម្លឹងម្លឹងឥឡូវឮថាបានប្រពន្ធមួយមកនោះឆ្លាតណាស់ទៅទៀតនឹងអញ្ចឹងយើងនឹងវាអាប់អោនទៅអាប់អោនទៅហើយជួបជុំគ្នាទាំង4អ្នកហ្នឹងគិតរកឧបាយកំចាត់ព្រះមហាសត្វចឹងណាគិតទៅអាចារ្យសេនកៈហ្នឹងជាអ្នកបាននៅឧបាយណាប្រាប់ថាយើងគិតចោតប្រកម្មមហាសត្វយើងនឹងត្រូវទៅលួចឈ្នៀតសក់ទៅលួចឈ្នៀតសក់ហើយអាចារ្យបុកកសឯង
ត្រូវទៅលួចខ្សែកមាសអាចារ្យការមិនពាក់អីទៅលួចយកណែសម្ពុតកំពល់ទាំង10របស់ព្រះរាជាហើយអាចារ្យទេវិនអីទៅលួចយកស្បែកជើងមាសព្រះរាជាហើយយើងធ្វើបាយចោតប្រកាន់ទៅមកសត្វនឹងត្រូវរើគ្នាអាចារ្យទាំង4ហ្នឹងតែដែលចូលកលព្រះជាក៏លួចបានទៀងរៀងខ្លួនមកលួចបានមកអាចារ្យសេនកៈបានយកស្នៀតកិលាមណីស្នៀតសក់ហ្នឹងឯងទៅដាក់ក្នុងក្អមទឹកដោះឲ្យទាសីហ្នឹងយកទៅលក់លក់គឺណាណាទូទិញក៏កុំតែទៅលក់តែមុខផ្ទះមកសត្វហ្នឹងទេសម្រាប់ទាសីហ្នឹងចឹងណានាងហ្នឹងក៏ធ្វើតាមបង្កប់របស់សេនកៈហ្នឹងដើរចុះដើរឡើងមុខតែមកសត្វហ្នឹងនាងអមរាដឹងថាមុខតែមានហេតុការអីហើយតាមជាអ្នកលក់ហ្នឹងដើរចុះដើរឡើងអត់ទៅណាសោះចឹងក៏បានប្រាប់ទាសីរបស់ខ្លួនហ្នឹងឯងប្រាប់កិច្ចការដែលត្រូវធ្វើរួចស្រេចបាច់ហើយឲ្យទាសីរបស់ខ្លួនហ្នឹងទៅហៅមកហើយមកនាងអ្នកលក់នឹងឯងក៏យកក្អមទឹកដោះនឹងទៅនាងអមរានឹងសួរថាត្រូវពេញត្រូវអីអញ្ចឹងហើយប៉ុន្តែនាងទាសីដែលជាអ្នកទៅហៅនោះអត់មកតាមទេអញ្ចឹងនាងអមរានឹងពឹងពាក់ឲ្យនាងអ្នកលក់នឹងទៅហៅទាសីរបស់ខ្លួនមកដល់នាងអ្នកលក់នឹងឯងចេញពីកន្លែងហ្នឹងទៅហៅនាងផ្សេងទៀតនោះនាងអមរាលូកមើលក្នុងក្អមហ្នឹងបានឃើញរបស់ព្រះរាជាដឹងរឿងណាដឹងរឿងចឹងទៅក៏សួរទិញនាងអ្នកលក់ហ្នឹងតាមពាក្យអាចារ្យសេនកៈទៅថាបើនៅផ្ទះមកចិត្តហ្នឹងទិញឲ្យទេហ្មងមិនលក់ទេនាងហ្នឹងក៏ប្រាប់អញ្ចឹងណាថាបើអ្នកនាងម្ចាស់ទិញគឺយកតែម្ដងទៅខ្ញុំអត់យកលុយទេណាតែចឹងទៅនាងអមរានឹងឯងបានយកกระดาษមកកត់ឈ្មោះនាងអ្នកលក់ហ្នឹងឯងអ្នកណាអ្នកប្រើមកកត់ឈ្មោះអ្នកហ្នឹងម៉ែឪនាងហ្នឹងឈ្មោះអីណាលក់ថ្ងៃណាអីថ្ងៃណាឲ្យនាងហ្នឹងសញ្ញាអីស្រួលបួលណាប៉ុណ្ណឹងហើយក្រោយមកនាងទាសី3នាក់ទៀតទៅលក់នាងអមរាធ្វើរបៀបដូចមុនហ្នឹងឯងណារបៀបដូចមុនហ្នឹងអាចារ្យតុកសៈហ្នឹងឯងយកខ្សែកមាសទៅលាក់នៅក្នុងកញ្ច្រែងកាមលិសយកកាមលិសទៅលក់ហ្នឹងនាងអមរាដឹងទៀតហើយអាចារ្យកាមិនតៈហ្នឹងយកសម្ពុតកំពួយដណ្ដប់ព្រះជាហ្នឹងលាក់នៅក្នុងកញ្ច្រែងបន្លែយកបន្លែទៅលក់ហើយអាចារ្យទេវិនពៈហ្នឹងលួចស្បែកជើងមានលាក់នៅក្នុងកណ្ដាប់ត្រូវដំណើរហើយជាសេះយកទៅលក់នាងហ្នឹងពេញបានអស់ហើយកាត់ឈ្មោះអ្នកលក់កាត់ឈ្មោះម្ចាស់អ្នកប្រើមកឲ្យលក់អីសពគ្រប់រួចទៅហើយក្នុងកាលនោះអាចារ្យសេនកៈតកលព្រះជាបានកាលព្រះជាទៅធ្វើជាទូព្រះជាអត់ទ្រង់ស្នៀតសក់ឯងណាកណ្ដងជាទុក
សក់វែងណាចឹងណាវាមានស្នៀតសក់ណាហ្នឹងហ្នឹងរឹតតែព្រះជាថាអាយកមកយើងទៀតឬព្រះជាឲ្យទៅយកមកធ្វើទៅរត់ឃើញរត់ឃើញទៅឆោឡោទៅឃើញបាត់របស់បួនមុខហ្នឹងបាត់តែកមាសបាត់សម្ពុតសម្ពុលដណ្ដប់បាត់បែកជើងមាសនឹងសັບគ្រប់ចឹងទៅថារបស់នឹងទូសង្គមទូសង្គមដឹងនៅផ្ទះហៅសត្វហៅសត្វលួចយកទៅទូព្រះជាចឹងព្រះជាព្រះជាខឹងមិនបានពិចារណាខឹងព្រោះឮមកច្បាស់ដឹងថានៅផ្ទះហៅសត្វដល់ពេលមកសត្វចូលគាល់ព្រះជាព្រះជាខឹងអត់ឲ្យជួបដល់ឲ្យជួបហើយចាប់ចាប់គេឲ្យចាប់ហៅសត្វទៀតណាហៅសត្វរត់ភៀសខ្លួនទៅនៅស្រុកខាងត្បូងណាទៅធ្វើជាងធ្វើឆ្នាំងធ្វើកូនជាងអ្នកដឹកឆ្នាំងទៅនៅនោះបាត់ទៅនៅច្រើនថ្ងៃមកពួកអាចារ្យសេនកៈដឹងថាមកសត្វរត់បាត់ហើយរៀបចំបណ្ណាការចែកចង់នាងអមរាហ្នឹងខ្លួនឯងខ្លួនឯងចាស់ហើយហ្នឹងឃើញនាងអមរាណាស់ស្អាតហើយមកសត្វអត់នៅញ៉ៅបណ្ណាការទៅនាងអមរាទទួលទាំងអស់ហើយណាត់ទៅឲ្យអ្នកទាំង4ហ្នឹងទៅថ្ងៃនេះស្មាននេះស្មាននេះណាត់ទៅឲ្យខុសគ្នាបន្តិចបន្តិចបន្តិចទៅទៅនាងអមរាឲ្យអ្នកបំរើនឹងឯងជីករណ្ដៅយ៉ាងជ្រៅលាបមាត់ដៃនោះឲ្យតែអែលហើយយកលាបមកចាក់នៅពីក្រោមហើយចាក់ទឹកហើយប្រហែលជាត្រឹមឈួរទៅត្រឹមពោះតែប៉ុណ្ណឹងណាហើយជ្រៅធ្វើឲ្យតែអែលចាក់ធាក់ទៅឡើងឲ្យទៅវិញរៀបចំក្តារពីលើហ្នឹងយ៉ាងស្អាតមានកលឹះមានកលឹះរៀបចំក្រៅកតេដាក់ការដាក់អីចឹងឯងឲ្យស្អាតជាកន្លែងដូចជាជាមង្គលណាតែក្លិនស្អុយហ្នឹងក៏មិនបានគុំមកស្អុយឲ្យដឹងរឿងអីដែរអាចារ្យសេនកៈទៅដល់នាងអមរាក៏បានថាខ្ញុំនេះលូក្នុងអំណាចរបស់អ្នកហើយប៉ុន្តែមុននឹងយើងចូលតំណេកគឺអ្នកគួរងូតទឹកសិននាំទៅកន្លែងទីលើដៃហ្នឹងហើយខ្លួនឯងទៅដងទឹកចាក់ឲ្យទៅដងទឹកចាក់ឲ្យគ្រូបុយនៅផ្លេចខ្លួននាងនឹងចាំកលឹះធ្លាក់ទៅក្នុងបាត់ណាធ្លាក់រួចចឹងទៅរៀបចំក្តារប្រើកតេលក្រៅអីព្រោះស្អាតឡើងវិញអាចារ្យសេនកៈទៅនៅក្នុងបាតដៃលើមួកត្រឹមពោះឡើងមកល្មិចក៏មិនរួចដែរណារួចទៅអាចារ្យពីរបីនាក់ទៀតទៅធ្លាក់ដៅទៅមួកជាមួយអាចារ្យសេនកៈទាំងអស់ទៅគ្នាហ្នឹងឯងនៅមកយប់ទៀតនៅមកយប់ឡើងមករួចទេគ្របក្តារពីលើហ្នឹងវាមិនងាប់ទៀតហ្នឹងភូមិថប់ចង្ហើមស្អីក៏ប៉ុណ្ណឹងដល់ពេលព្រឹកឡើងនាងអមរាឲ្យគេទម្លាក់ខ្សែលើកឡើងមកចាប់ឲ្យជាប់អត់មានឲ្យរត់ទៅណាទេទៅងូតទឹកឲ្យងូតទឹកឲ្យដល់ងូតទឹករួចហើយយកកំបិតកោសក់អស់ខ្លាទាំងអស់លីងកោពុកមាត់ពុកចង្ការទៀតហើយយកអិតយកក្បឿងទៅរុះក្បាលនឹងចិញ្ចៀមរិញរិញណារួចទៅធ្វើបាយម៉ានធ្វើបាយម៉ានយកមកលាបតាំងពីក្បាលរហូតដល់ជើងដោះខោអាវអាចារ្យរបួសនឹងអស់ណាលៀបបៃម៉ានឲ្យស្អិតពេញខ្លួននឹងឯងហើយយកសិលៃកបាស់ហ្នឹងមករោយមកបិទបិទបិទពេញហ្នឹងអត់មានខោអាវទេរួចទៅ
ដាក់ក្នុងលមូកតេលមូហើយចងឲ្យណែនយកទៅគាល់ព្រះជាហើយទៅបានគ្រឿងប្រដាប់រាជទាំង4ហ្នឹងក៏យកទៅថ្វាយព្រះជាហើយបានមានសម្បត្តិអំពីនាងទេស័យអ្នកយកទៅលក់ហ្នឹងអ្នកណាអ្នកឲ្យលក់ទៅស្អីស្អីហ្នឹងគឺផោះតាងសក់គ្រប់ទាំងអស់ស្រ័យរមូកតេលឡើពួកមហាជនមើលទៅក៏លន់មាត់អូស្វាតណោះយើងមិនដែលឃើញស្វាតណាហ្នឹងហ្នឹងគាត់ចាប់ចលៃពេញទាំងពីមុខរហូតអស់ទាំងដៃទាំងជើងទៅតែស្វាតហ្នឹងកាលនៅឯងព្រះរាជាមិនមានព្រះអង្គការធម្មតិឲ្យគេដេញចាប់មកសត្វទៅបាត់ហើយហើយឥឡូវមិនរស់រឿងអ្នកទាំង4ហ្នឹងទេគ្រាន់តែអ្នកដតីទៀតតែចំអកចាប់គ្រប់អីចឹងទៅអាចារ្យទាំង4ហ្នឹងខ្មាស់គេណាព្រះជាក៏ឲ្យទៅទៅងូតទឹករៀងខ្លួនត្រឡប់ទៅផ្ទះវិញអស់ទៅពាក្យពាក់ក៏ឲ្យទៅផ្ទះទៅក្នុងកាលនោះនៅក្នុងព្រះនគរហ្នឹងឯងទេវតានៅនឹងសេតិឆ័ត្រអត់បានស្ដាប់ធัวមិនសบายចិត្តដែលមិនសบายចិត្តចេញពីស្រេចឆាប់ហ្នឹងលើកយកបញ្ហាសួរព្រះជាហ្នឹងយកបញ្ហា4រឿងសាក់សួរព្រះជាណាណាបញ្ហាហ្នឹងបញ្ហាទី1បញ្ហាទី2ទី3ទី4ជាបញ្ហាល្អល្អណាហ្នឹងហើយទូព្រះជាព្រះជាឆ្លើយអត់រួចសូមឱកាសដើម្បីឲ្យបណ្ឌិតនឹងដោះស្រាយបញ្ហានឹងឲ្យទេវតាដាក់ទេវតនថាឆ្លើយមិនរួចទេដំបងរបស់យើងនេះឯងដែលភ្លឺរន្ទាលនឹងឯងនឹងបហាព្រះជានឹងសម្លាប់ព្រះជាអញ្ចឹងតែពេលស្អែកដែរឲ្យគេទៅតាមអាចារ្យទាំង4អាចារ្យទាំង4ថាក្បាលតងោលអត់ហ៊ានមកខ្មាស់ទេព្រះជាក៏ពិជូនប្រដាប់ពាក្យថ្លានឹងទៅចាទាំង4មកព្រះជាសាក់សួរបញ្ហាដែលទេវតានឹងឯងសាក់សួរទី1ប្រណទី1នឹងឆ្លើយមិនរួចដល់ឆ្លើយមិនរួចអញ្ចឹងក៏មានមុខស្ងប់ស្ទួតដែរទៅភៈមិនបានស្រោះបោះឡើយព្រះជានឹងភ័យខ្លាចតែទេវតានឹងឯងមានទេវតនទនកម្មរបស់ទេវតាហើយពេលយកឡើងទេវតាហ្នឹងមកបញ្ជាអំពីព្រះរាជានៅសាក់ទូព្រះរាជាព្រះរាជាអត់អាចឆ្លើយបានបានទេវតាហ្នឹងថាព្រះអង្គមិនអាចដើម្បីយកកំទេចស្លឹកឈើទៅដាក់លើអំពើអំពើផ្លុំឲ្យកើតជាភ្លើងនោះទេកាលណាបើកំនួភ្លើងមានហើយទៅស្វែងរកណាផ្លើងអំពីអំពេលអំពេកឬក៏ត្រូវការទឹកដោះទៅចាប់ឬត្រង់ថ្នែងវាមិនអាចបានទឹកដោះទេកាលណាបើជីជីមានព្រះអង្គចោលជីជីហើយខ្លឹមនឹងដៃឯងនោះវាមិនកើតឡើយអញ្ចឹងហើយបានប្រាប់ព្រះរាជាថាត្រូវទៅតាមរោគហោសត្វណាបានបើមិនយ៉ាងនោះទេដោះស្រាយបញ្ហានឹងបានទេព្រះរាជាមិនអាចមានតិជនតតទៅទៀតបានឡើយហ្នឹងសម្លាប់ជំរាមកំហែងព្រះរាជាណាហ្នឹងព្រះរាជាហ្នឹងត្រូវការភ្លើងហើយទៅស្វែងរកភ្លើងទូពលិ7អំពេចជាម៉េចទៅផ្លុំ
ណាភ្លើងទីពន្លឺពេញពេកហ្នឹងឲ្យវាឆេះទៅជាភ្លើងវាមិនបានទេហ្នឹងចង់បញ្ជាក់ទៅពួកអាចារ្យទាំង4ហ្នឹងថាមិនអាចចំបីនឹងមានបញ្ញាឆ្លើយនៅបញ្ហាហ្នឹងបានណារួចទៅក៏បានចាប់អាមាត្យទាំង4ហ្នឹងឲ្យចេញទៅគ្រប់ទិសទាំងអស់ឲ្យទៅរកព្រះមហាសត្វណាហើយទៅរកព្រះមហាសត្វអាចារ្យដែលបានទៅតាមទិសខាងត្បូងទៅជួបមហាសត្វហើយកំពុងតែប្រឡាក់ដីជាមួយកេះដីធ្វើឆ្នាំហ្នឹងហើយព្រះជាឲ្យយកសម្ពត្តិពពលមួយមានប្រាក់1000ទៅផងហើយអាមាត្យដែលទៅជួបព្រះមហាសត្វហ្នឹងជាអាមាត្យតពួកខាងអាចារ្យសេនកៈនៅទៅទៀតក៏បានពោលថាហ្នឹងណាអាចារ្យរបស់ខ្ញុំថាអ្នកដែលមានបញ្ញាហ្នឹងវាមិនដល់អ្នកដែលមានយោអ្នកដែលមាននៅត្រត់សម្បត្តិទេឥឡូវឃើញទេបញ្ញាអីក៏ដោយបណ្ឌិតអីក៏ដោយមកលំបាកយ៉ាងយ៉ាប់អញ្ចឹងឯងហ្នឹងហ្នឹងអាមាត្យហ្នឹងបានស្ដាប់អំពីការចោទឆ្លើយបញ្ហាដែលខ្ញុំកណ្ដាលខ្ញុំបានសម្ដែងពីម្សិលមិញណាហ្នឹងទៅគឺអាមាត្យហ្នឹងគេនៅប្រកាន់ពីរឿងដែលថាមានបញ្ញាអីយ៉ាងមិនក៏ដោយបន្តិចអីហ្នឹងក៏ដោយគង់ដល់នៅសេចក្តីលំបាកអញ្ចឹងប្រឡាក់ផុកជាមួយកេះដីបានព្រះបរមពុរិស័ទហ្នឹងឯងឆ្លើយថាយើងធ្វើឲ្យបាននៅសេចក្តីសុខធំព្រោះសេចក្តីទុក្ខរបស់យើងបន្តិចបន្តួចតែប៉ុណ្ណោះហ្នឹងយើងនឹងបាននៅសេចក្តីសុខធំណាដែលគ្រាន់តែមានសេចក្តីតិចតួចរបស់យើងយើងស្គាល់កាលគួរនឹងមិនគួរយើងបានមកលាក់ខ្លួនយ៉ាងនេះយើងនឹងញ៉ាំងប្រយោជន៍ដល់ធំឲ្យបានកើតឡើងយើងត្រេកអរក្នុងការបរិភោគនៅបាយដំណើបអត់សម្លោក្នុងពេលហ្នឹងព្រះរំពុរិស័ទបរិភោគបាយអត់សម្លោណាទាំងនឹងធ្វើកូនជាងកំសត់ណាប៉ុន្តែសេចក្តីព្យាយាមរបស់យើងប្រព្រឹត្តទៅដើម្បីបាននៅយុះដល់ធំនឹងព្រះបរមពុរិស័ទសម្ដែងអំពីភាពជាបណ្ឌិតជាអ្នកស្គាល់កាលដែលត្រូវធ្វើយ៉ាងណាយ៉ាងណាព្រោះព្រះបរមពុរិស័ទគិតថាមកធ្វើយ៉ាងនេះឯងដើម្បីបញ្ជាក់ដល់ព្រះជាឲ្យឃើញថាមិនមែនជាអ្នកចង់ក្បត់ព្រះអង្គឬក៏ថាជាអ្នកលួចសម្បត្តិរបស់ព្រះអង្គនោះមកទេនឹងមកធ្វើជាសុភាពយ៉ាងនេះនឹងហើយក្នុងកាលហ្នឹងបានអាមាត្យនឹងឯងបានប្រាប់ព្រះបរមពុរិស័ទតាមការដែលព្រះរាជានឹងត្រូវការអ្នកដោះស្រាយបញ្ហាដែលទេវតាសាធុនឹងបានព្រះបរមពុរិស័ទថាអ្នកឃើញទេអំណាចនៃបញ្ញាធំវិសេសវិសាលយ៉ាងនេះឯងកាលបើមានបញ្ហាយ៉ាងនេះកើតហើយសម្ដីអ្នកមាននៅត្រាប់សម្បត្តិមាននៅឥសរិយៈយោធំបបណ្ណាក៏ដោយក៏មិនអាចដើម្បីដោះស្រាយបានដែរគឺអ្នកមានបញ្ញាដែលក្រាស់មានបញ្ញាធំទៅទៅនោះទៅអាចដោះស្រាយនៅកិច្ចការដែលកើតឡើងយ៉ាងនេះបានហើយបានមេជាងឆ្នាំងហ្នឹងដែលព្រះបរមពុរិស័ទទៅនៅជាមួយហ្នឹងភ័យបានដឹងថាព្រះមហាសត្វនោះតាំងតែព្រះមហាសត្វហ្នឹងក៏បានជូនប្រាក់1000សហបណ្ណដែលព្រះរាជាប្រគល់ឲ្យហ្នឹងឯងឲ្យតាមព្រះមហាសត្វត្រឡប់មកវិញនោះណាប្រគល់ប្រាក់1000សហបណ្ណហ្នឹងឲ្យទៅលោកតាហ្នឹងចឹងទៅទៅទៅក៏បានត្រឡប់មកដោយអត់បានងូតទឹកផងទេណា
ខ្លួននឹងប្រឡាក់ចិត្តដីណាហើយអាមាត្យនឹងទូលព្រះរាជាថារោគព្រះមហាសត្វឃើញហើយប៉ុន្តែអត់ចង់បានលូតទឹកឯខ្លួនចិត្តដីនឹងឯងព្រះរាជាបានដឹងរឿងព្រះមហាសត្វនឹងទៅធ្វើការយ៉ាងម៉េចអាម៉េចចឹងទៅក៏នឹកឃើញថាមហាសត្វនឹងមិនបានទៅនាំបពពួករេពលអីណាដើម្បីចម្ដើមត្រកសម្បត្តិដើម្បីចម្ដើមរាជអីនោះទេនឹកឃើញចឹងណាក៏បានឲ្យព្រះព្រមពុរិស័ទនឹងទៅផ្ទះនោះទឹកសិនព្រោះតែក៏ថ្ងៃស្អែកហ្នឹងក៏បានទៅជួបព្រះរាជានឹងព្រះរាជាក៏បានសាកសួរព្រះព្រមពុរិស័ទណាសាកសួរថាអ្នកខ្លះគេមិនធ្វើបាបព្រោះគេមានសេចក្តីចប់ហើយចម្រើនយសសេរីអ្នកខ្លះគេមិនធ្វើបាបព្រោះខ្លាចអ្នកដេញតេះឌៀចុះអ្នកដែលមិនធ្វើបាបមិនញ៉ាំងយើងឲ្យមានសេចក្តីទុកហ្នឹងមកពីអីហ្នឹងសាកសួរព្រះព្រមពុរិស័ទចឹងបានព្រះព្រមពុរិស័ទឆ្លើយថាបណ្ឌិតទាំងឡាយទោះជាមានសេចក្តីទុកមកដល់ខ្លួនក៏មិនប្រព្រឹត្តធ្វើនៅអំពើបាបព្រោះហេតុតែដើម្បីឲ្យខ្លួនបានសេចក្តីចុកឡើយហ្នឹងចឹងណាបណ្ឌិតទោះមានសេចក្តីទុកក៏ដោយមិនធ្វើបាបដើម្បីឲ្យខ្លួនបានសេចក្តីចុកទេមិនចង់បានសេចក្តីចុកមកខ្លួនឯងកណ្ដាលសេចក្តីទុកអ្នកដទៃនោះទេណាណាឬទៅព្រះបរមពុរិស័ទនឹងបន្តទៀតថាបណ្ឌិតសំបីវិនិច្ឆ័យចាក់នៅត្រប់សម្បត្តិក៏ដោយក៏គង់មានចិត្តស្ងប់រងាប់មិនវិនិច្ឆ័យចាក់ធัวឡើយព្រោះការស្រឡាញ់ការស្អប់គឺមិនមាននៅក្នុងបណ្ឌិតទេទោះជាវិនិច្ឆ័យចាក់ត្រប់សម្បត្តិក៏ដោយតែមិនវិនិច្ឆ័យចាក់ធัวទេរមែងមានចិត្តស្ងប់រងាប់មិនវិនិច្ឆ័យចាក់ធัวព្រោះការស្រឡាញ់ស្អប់នោះណាទោះជាវិនិច្ឆ័យចាក់ត្រប់សម្បត្តិក៏ដោយបានព្រះជាសួរទៀតដោយអំណាចចង់សាក់របងសាក់សួរទៅថាបុគ្គលអាចដកខ្លួនមកគ្រាសិនដើម្បីឲ្យបាននៅភាពជាធំហើយសុំធ្វើអំពើល្អតាមក្រោយទៅមិនបានឬបានព្រះបរមពុរិស័ទថាបុគ្គលដែលអង្គុយជ្រក់ឬដេកក្រោមដើមឈើណាហើយមិនត្រូវកាត់ញើណាមែកឈើនោះឬកាប់ដើមឈើនោះយ៉ាងណាគឺបុគ្គលមិនកបិបតុសរាយចំពោះមិត្តឡើយដូចហើយបានព្រះបរមពុរិស័ទនឹងឯងបានសម្ដែងដើម្បីបញ្ជាក់អំពីទោសរបស់ព្រះរាជាថានរជនឯណាដែលបានចេះដឹងអំពីគ្រូអាចារ្យឬថាសប្បុរសឯណាដែលបានកាត់នៅសេចក្តីសង្ស័យអំពីបុគ្គលណាគឺសប្បុរសនោះឯងគឺជាកោះគឺជាទីពឹងនៃបុគ្គលនោះបុគ្គលនោះមិនកបបីកាត់បង់នៅសេចក្តីរាប់អានអំពីសប្បុរសឡើយអញ្ចឹងជាការសម្ដែងឲ្យឃើញទោសរបស់ព្រះរាជាណាទៀតណាដែលបញ្ជាក់ថានរជនណាបាននៅការចេះដឹងអំពីសប្បុរសណាឬក៏ថាសប្បុរសឯណាជាអ្នកកាត់នៅសេចក្តីសង្ស័យអំពីពួតនរជនណាគឺសប្បុរសនោះឯងដែលជាអ្នកកាត់នៅសេចក្តីសង្ស័យជាអ្នកឲ្យការចេះដឹងជាអ្នកឲ្យធัวដល់បុគ្គលនោះគឺថាជាទីពឹងនឹងសប្បុរសនឹងឯងគឺថាជាកោះគឺជាទីពឹងបុគ្គលដែលបានការចេះដឹងកាត់នៅសេចក្តីសង្ស័យរបស់ខ្លួនបានគឺមិនត្រូវកាត់ផ្ដាច់នៅភាពជាមិត្តពោលគឺមិនកបីទ្រុះមិត្តឡើយនឹងព្រះបរមពុរិស័ទនឹងពោលជាបន្តទៅទៀតថាក្រហមអ្នកបរិភោគកាមនឹងខ្ជិលមិនល្អទេសមណៈមិនសង្រួមក៏មិនល្អដែរព្រះរាជាសម្រេចនៅរាជករណីយកិច្ចដោយមិនពិចារណាជាមុនក៏មិនល្អឡើយហើយបណ្ឌិតមានសេចក្តីក្រោធខឹងក៏មិនល្អដែរ
នឹងបានពោលទូលព្រះជាអញ្ចឹងណាព្រះជាមិនបានពិចារណាជាមុនសម្រាប់នៅរាជកិច្ចមិនល្អទេប៉ុន្តែកតញ្ញូបរវារយោអិសរិយយោនឹងមានដល់ព្រះជានោះនោះដែលបានពិចារណាល្អិនល្អន់ជាមុនហើយសម្រាប់នៅរាជករណីយកិច្ចនឹងទៅទៅបានព្រះរាជានឹងលើកយកបញ្ហាដែលទេវតានឹងសាកសួរនឹងទេវតាសាកសួរបញ្ហាទី1គឺថាបុគ្គលនោះបានវាយអ្នកដតីដោយដៃទាំងពីរឬក៏ដោយជើងទាំងពីរឬក៏យកដៃផ្ទះមាត់នៃបុគ្គលនោះនឹងក៏ប៉ុន្តែបែរទៅជាបុគ្គលអ្នកវាយប្រហារនោះឯងបានជាទីស្រឡាញ់នៃបុគ្គលដែលទទួលការវាយនោះទៅវិញតែបុគ្គលអ្នកវាយនោះគឺជាណាគ្រាន់តែលើកបញ្ហាមកប៉ុណ្ណឹងគឺព្រះបិតាជាប្រចាំកដាលមេជាងប្រកបច្បាស់ចេះដល់ព្រះបរមពុរិស័ទមានអាកម្លាំងអីសោះនឹងកណាសុនចាស់ទេណាបញ្ហាហ្នឹងហ្នឹងបុគ្គលហ្នឹងអ្នកវាយគេដោយដៃទាំងពីរក្តីដោយជើងទាំងពីរក្តីយកវាយយកដៃវាយមាត់គេក្តីប៉ុន្តែអ្នកវាយគេហ្នឹងបានទៅជាទីស្រឡាញ់ពេញចិត្តរបស់អ្នកដែលត្រូវទទួលការវាយប្រហារនោះទៅវិញតែបុគ្គលហ្នឹងជាអ្នកណាហ្នឹងបានព្រះបរមពុរិស័ទដោះស្រាយបញ្ហាហ្នឹងណាដោះស្រាយបញ្ហាហ្នឹងគឺពេលរកដែលនៅលើផ្លូវនៃម្ដាយក៏ជាយកជើងទាំងពីរធាក់ម្ដាយយកដៃទាំងពីរវាយម្ដាយច្បូតស្អកម្ដាយយកដៃវាយមាត់ម្ដាយក៏ដែរក៏កូននោះឯងនៅបានជាទីស្រឡាញ់ត្រេកអរដល់ក្រៃលែងរបស់ម្ដាយម្ដាយនឹងចាប់កូននោះឯងយកមកអោបនឹងដើមទ្រូងហើយផើបនឹងដល់ពេលហ្នឹងក៏ទេវតាចេញពាក្យកដាលខ្លួនមកបាចផ្កាឲ្យពួរសត្វថាទៅការសុបាយរីករាយនឹងការដោះស្រាយបញ្ហារួចទៅបានសាកសួរបញ្ហាទី2បញ្ហាទី2ហ្នឹងបុគ្គលនឹងឯងជេរអ្នកដតីតាមសេចក្តីប្រាថ្នាប៉ុន្តែអត់មានបំណងឲ្យបុគ្គលនោះឯងដល់នៅទីយន្តរាយទេនឹងហើយបុគ្គលដែលទទួលការជេរនោះបានជាទីស្រឡាញ់ពេញចិត្តរបស់អ្នកជេរនឹងទៅទៀតតើបុគ្គលនោះឯងជាអ្នកណាហ្នឹងបញ្ហាទី2ណាហ្នឹងបានព្រះបរមពុរិស័ទនឹងឯងដោះស្រាយអំពីរឿងម្ដាយដែលខឹងនឹងកូនដោយប្រការណាហើយដេញវាយកូននឹងឯងកូននឹងរត់ទៅហើយក៏គេកោតនឹងឯងដោយពាក្យពេញពេញប៉ុន្តែអត់មានបំណងឲ្យកូននឹងដល់នៅសេចក្តីធិយន្តរាយទុកទោសអីឡើយហើយកូននឹងក៏ជាទីស្រឡាញ់ពេញចិត្តនៃម្ដាយនឹងបើថាកូននឹងមិនចូលផ្ទះទេម្ដាយនឹងនៅតែទៅដើររកកូនហើយកោតនឹងឯងនឹងដូចម៉ែយើងហៅថាវាយទៅជេរទៅហៅមកអញ្ចឹងណានឹងឬទៅបានដោះស្រាយបញ្ហាណាទី3ទេវតាដែលសាកទូលបុគ្គលនឹងឯងពោលមួយបង្កាច់នឹងពោលពាក្យចោទប្រកាន់ប៉ុន្តែបានជាទីស្រឡាញ់ដល់គ្នានឹងគ្នាតើជាបុគ្គលណានឹងបានព្រះបរមពុរិស័ទដោះស្រាយថាភិយាស្វាមីដែលទៅតែបានគ្នាថ្មីថ្មោងចូលទៅក្នុងបន្ទប់ណាតែទីនេះហើយក៏ពោលពាក្យដោយសេចក្តីស្រឡាញ់ចោតគ្នានឹងថា
ណាបងឯងញញឹមដាក់ណែណាណាឆ្លាញ់គេហើយណាមានការចោទប្រកាន់របៀបហ្នឹងណាហើយក៏មានការចោទប្រកាន់ពលនៅពាកលេះលោះដាក់គ្នាផ្សេងៗប៉ុន្តែក៏ជាអ្នកឆ្លាញ់គ្នាឆ្លាញ់គ្នាទៅវិញទៅមកហ្នឹងគឺចំពោះការដែលចោទប្រកាន់គ្នាណាពោពាកមូលបង្កាច់ក៏ពិតមែនប៉ុន្តែប្រព្រឹត្តទៅដោយសេចក្តីស្រឡាញ់ដល់គ្នាទៅវិញទៅមកហ្នឹងហើយបញ្ហាទី4នោះពីរឿងអ្នកដែលនាំយកទៅនៅសម្ពុតនៅបាយនៅទឹកនៅសេនាសនៈប៉ុន្តែអ្នកដែលនាំយកទៅនោះឯងបែរទៅជាធ្វើឲ្យម្ចាស់សម្ពុតបាយទឹកសេនាសនៈនោះមានសេចក្តីត្រេកអរពេញចិត្តទៅវិញតែជាបុគ្គលណាណាងបានព្រះបរមពុរិស័ទនឹងបានឆ្លើយដោះស្រាយលើបញ្ហានឹងឯងគឺកហបតីក្តីអ្នកដែលមានសទ្ធាជ្រះថ្លានឹងសមណព្រាមនាំយកបាយទឹកនាំយកសម្ពុតនាំយកនៅសេនាសនៈឲ្យដល់សមណព្រាមនោះឯងកាលសមណព្រាមនឹងបរិភោគនៅបាយទឹកប្រើប្រាស់នៅសម្ពុតប្រើប្រាស់នៅសេនាសនៈនោះនេះឈ្មោះថាជាការនាំយកទៅហើយប៉ុន្តែធ្វើឲ្យម្ចាស់បាយទឹកម្ចាស់ត្រប់ម្ចាស់របស់នោះមានសេចក្តីសប្បាយត្រេកអររីករាយទៅវិញនឹងដោះស្រាយបញ្ហា4ហ្នឹងទៅទៅទេវតានឹងឲ្យពូឲ្យជ័យសប្បាយរីករាយព្រះរាជាក៏ពេញរាជហឫទ័យប្រទានរង្វាន់យ៉ាងច្រើនដល់ព្រះបរមពុរិស័ទទៅព្រះបរមពុរិស័ទក៏បាននៅក្នុងតំណែងដ៏ធំមានយសដ៏ធំតទៅទៀតទៅក្រោយមកអាចារ្យទាំង4ហ្នឹងឯងរោរឿងព្រះបរមពុរិស័ទចោតប្រកម្មលើក្រោយនឹងឯងចោតប្រកម្មថាព្រះបរមពុរិស័ទនឹងចង់ចម្បានរាជសម្បត្តិទោះជាព្រះរាជានឹងមិនជឿយ៉ាងណាក៏ដោយតែអាចារ្យសេនកៈជាដើមនឹងឯងមានកលល្បិចជុះញងព្រះរាជាអំពីបញ្ហាដែលព្រះបរមពុរិស័ទនឹងឯងមិនប្រាប់អាចម្បាំងដល់អ្នកណានោះបញ្ហារឿងមិនប្រាប់អាចម្បាំងនឹងក៏ជារឿងមួយដែលលើកជាបញ្ហាសាទួច្រើនបកការតទៅទៀតអំពីការដែលមិនប្រាប់អាកម្មពូអាចារ្យសេនកៈអាចារ្យសុខសៈអាចារ្យកាមិនតៈអាចារ្យទេវិនតៈហ្នឹងមិនទាន់អស់ពិសកំណាយគឺបានអកុសលហ្នឹងទេមិនទាន់ភ្ញាក់ខ្លួនទេហ្នឹងដល់តែក្រោយមកព្រះមហាសត្វនាងអមរាបានរស់នៅជាសុខសានអីចឹងហើយក៏កើតទៅជារឿងញុះញង់ទៀតហ្នឹងយ៉ាប់ណាស់ក្នុងសង្គមមនុស្សយើងហ្នឹងវាមានអារឿងញុះញង់ណាបង្កាច់ទង្ខូចចាក់រុកចាក់ដោតកោះគៀលបំបែកបំបាក់កំចាប់បងអ្នកដតីណាដើម្បីយោះដើម្បីសិការៈខ្លួនឯងទៅណានឹងបានតែនិយាយដល់កន្លែងហ្នឹងគេតែចង់និយាយពីធម៌ចង់តែពន្យល់ធម៌ហ្នឹងមើលមិនដឹងគេបានប្រយោជន៍អីរឿងយោលៀបយោយោះមកបើខ្លួនឯងជាមនុស្សស្អុយបាត់ទៅហើយហ្នឹងវាបានស្អីមិនទៅសុបាយជាមួយលៀបជាមួយយោះហ្នឹងយោអីទៅសុបាយកើតបើខ្លួនឯងហ្នឹងវាជាមនុស្សខូចវាជាមនុស្សអាក្រក់វាជាមនុស្សនិយាយថាស្អុយអញ្ចឹងទៅហើយហ្នឹងដែលគួរឲ្យរីករាយហ្នឹងគឺរីករាយនឹងខ្លួនឯងជាមនុស្សល្អទេណាទៀតមើលគួរឲ្យសុបាយរីករាយហ្នឹងវាឯណាទៅតើហ្នឹងចឹងហើយយើងចុកចិត្តលក់ខ្លួនឯងចោលលាលីងចឹងទៅណាទៀតអត់មាននៅសល់អីជាមនុស្សហើយទៅបានលៀបបានយោះមកយោះមកធ្វើអី
នឹងលៀបយោនឹងវាមិនមែនថ្លៃអីខ្លួនឯងជាមនុស្សទេណាមនុស្សនឹងវានៅត្រង់មនុស្សសធម៌ណាទេមិនមែននៅត្រង់ក្បាលមុខមាត់ដៃជើងនឹងទេអាក្បាលមុខមាត់ដៃជើងតែអត់មានមនុស្សសធម៌នឹងធ្វើឲ្យគេខ្លាចជាងខ្លាជាងតោទៀតគេខ្លាចណាតែអត់មានមនុស្សសធម៌នឹងដៃជើងនឹងវាទៅជាចង្គមវាទៅជាស្នែងវាទៅជាខ្នាយដែរអាមុខមាត់នឹងគួរឲ្យគេខ្លាចដូចខ្មោចងាប់ហើមក្នុងព្រៃអញ្ចឹងទៅពាក្យសម្ដីនឹងក៏គួរឲ្យគេខ្ពើមដូចជាល្មក់ចេញពីមាត់មកអញ្ចឹងទៅអាហ្នឹងដែលអត់មានមនុស្សធម៌វាអត់មានប្រសើរអីនឹងដៃជើងទេវាទៅជាអាវុធដែលគួរឲ្យគេខ្លាចវាទៅជាចង្គមស័ព្ទវាទៅជាពឹសពោះចង្គមពោះដែលធ្វើឲ្យគេខ្លាចបាត់ហើយដែលអត់មានមនុស្សធម៌ហើយយើងថាវាក្រាន់បើអីត្រង់ដែរក្រាន់តែមានរូបរាងក្នុងកំណើតជាមនុស្សដូច្នេះវាអត់មានគួរឲ្យសប្បាយត្រេកអររីករាយនឹងអ្វីអ្វីក្រៅអំពីខ្លួនឯងមានមនុស្សធម៌នេះសោះទេតែណាតែណានឹងយ៉ាងនឹងគឺយើងរលឹកយើងសិក្សាឲ្យឃើញខ្លឹមសារពិតក្នុងជីវិតរបស់យើងនេះនឹងបាននៅក្នុងសេចក្តីនេះយើងចង្វេកណាទៀតយើងមិនអាចកែប្រែសភាពដណ្ដាប្របស់មនុស្សយើងនេះឲ្យវាត្រឡប់មកចម្រុងចម្រើនរុងរឿងបានទេព្រោះសម័យកាលនឹងវាទៅអញ្ចឹងគឺវាចម្រើនទៅដោយបាបអកុសលណានឹងចឹងចុកចិត្តដើម្បីបានលៀបបានយុះខ្លួនឯងអីចឹងទៅហើយធ្វើឲ្យមនុស្សក្នុងសង្គមប្រទេសនឹងឯងវិញ្ញាណវិន័យខូចប្រាជ្ញាស្មារតីក៏ចេះតែហ៊ានប្រព្រឹត្តធ្វើណាទៀតណាកណាទុនចាស់មើលរឹករបស់កិលេសហ្នឹងហ្នឹងដូចជារឿងតែចំនួនខុសទាំងឡាយផ្សេងៗអញ្ចឹងហ្នឹងតែចំនួនខុសផ្សេងៗជួញមនុស្សអញ្ចឹងទៅធ្វើឲ្យគេលំបាកលំបិនបោកប្រាស់គេយកទៅអីអញ្ចឹងយើងគិតមើលតើវាបានស្អីមកឲ្យដល់ខ្លួនឯងគួរឲ្យសប្បាយរីករាយមកខ្លួនឯងជាមនុស្សខ្មោចទាំងរស់ជាមនុស្សស្អុយអញ្ចឹងទៅហើយវាអត់មានអីគួរឲ្យសប្បាយចោះណាប៉ុន្តែកិលេសរបស់មនុស្សណាទៀតវាចេះឲ្យទៅសប្បាយអញ្ចឹងណានឹងចង់ធ្វើអញ្ចឹងណាដើម្បីបានលុយបានកាក់បានអីអញ្ចឹងចង់អ្នកដតីនឹងឯងកំសត់ទីនេះទីណៃប្រាប់ប្រាស់ញាតិមិត្តបងប្អូនអីនឹងរហូតដល់ទៅស្លាប់ទីណាត់ទីណៃអីយ៉ាងណាកិលេសនឹងគឺថាវាធ្វើឲ្យមានគំនិតគិតថាមិនខ្វល់នឹងរឿងអ្នកដតីឲ្យគិតទៅពីរឿងខ្លួនឯងនឹងឲ្យគិតទៅពីរឿងថាធ្វើម៉េចបានកាមគុណសុបាយខ្លួនឯងចង់ណាងាប់ចង់ណាវិញ្ញាណវិន័យអីក៏ទៅអញ្ចឹងណាអកុសលនឹងវាមានអញ្ចឹងកើតឡើងណាទីហ្នឹងនឹងហើយផលិតឆ្នាំញៀនឆ្នាំអាខូចស្មារតីអាឆ្នាំឈួតអាឆ្នាំល្ងីល្ងើអាឆ្នាំមិនដឹងម៉ែមិនដឹងឪដេញវៃម៉ែឪអីហ្នឹងគឺវាខូចអស់ស្មារតីអីហ្នឹងក៏ធ្វើតែកើតដែរណាអាគ្រឿងកំពើអីអស់ហ្នឹងនឹងធ្វើឲ្យមនុស្សទៅវឹងរងវែងឡែឡប់អស់បាត់បង់ស្មារតីពេញភូមិពេញស្រុកពេញប្រទេសក៏ចេះតែធ្វើតែកើតណាណានឹងយើងពិចារណាមើលដែលយើងគួរឲ្យខ្លាចណាកិលេសទាំងអស់ហ្នឹងទាំងហើយកិលេសទាំងអស់ហ្នឹងដែលនៅក្នុងខ្លួនយើងហ្នឹងវាមានឫសគល់ណាទាំងវាមានឫសគល់ផងដែរពិតមែនតែយើងមិនបានប្រព្រឹត្តទៅនៅអំពើអក្រក់ស្ាយមងទាំងអស់ហ្នឹងប៉ុន្តែឫសគល់វានៅមានព្រោះគ្រាន់តែយើងបានសិក្សាប្រធោយើងខ្លាចបាក់ខ្មាស់បាបទាំងក្រាបវាអញ្ចឹងទៅយើងរក្សាសិលទាំងក្រាបវាអញ្ចឹងទៅប៉ុន្តែឫសគល់វានៅមានដែរទេ
តារាណាមិនស្ទាន់ផ្ដាច់ឫសគល់ដោយអរិយមគ្គទេអាហ្នឹងវាមានឱកាសវាមានពេលវេលាកើតឡើងប្រព្រឹត្តទៅដូចតែគេអញ្ចឹងឯងអាហ្នឹងបានជាយើងត្រូវសង្វេចំពោះបាទចំពោះអកុសលហ្នឹងណាទាំងដែលវាមានឫសគល់នៅក្នុងខ្លួនរបស់យើងហ្នឹងព្រោះវាអត់ស្ទាន់ដាច់ឫសគល់ទេណាហ្នឹងអនុស័យហ្នឹងគឺជាប្រភេទនៃកិលេសដ៏ល្អិតដែលនៅមិនស្ទាន់បានលះមានឱកាសពេលណាអានឹងវាអាចកើតឡើងបានទៀតនេះគឺជាតិមុខយ៉ាងណាវត្តសង្សារវែងឆ្ងាយដែលយើងគួរឲ្យស្លាប់សង្វេគក្នុងរឿងកិលេសអកុសលហ្នឹងដែលវាកើតឡើងហើយវាអាចឲ្យប្រព្រឹត្តធ្វើនៅអំពើឆ្កំឆ្គងដោយប្រការទាំងពួងបានហ្នឹងដូចជាតួអាចារ្យសេនកៈតាំងពីសម័យណានៃមកតាំងពីចំនួនព្រះបរមពុរិស័ទព្រះមហាសត្វអីម្នេះមើលដល់ទៅថាញុះញង់ឲ្យព្រះជាប្រហាជីវិតព្រះមហាសត្វនឹងដោយពាក្យសម្ដីណាអក្រក់អក្រីមែនទេណាគេណាពាក្យសម្ដីញុះញង់នឹងឯងគិតគូរគ្នាដើម្បីចោទប្រកាន់ហោសត្វថាចង់ក្បត់ព្រះជាចង់ដណ្ដើមរាជបល្ល័ង្កណាហើយព្រះជាព្រះចៅវិទេហៈនឹងបានមកជាកឡុទេយីអាមាតតែក្នុងកាលនឹងល្ងងច្រើនដែរណាទៀតដោយអំណាចការជាប់ជំពាក់នឹងជីវិតរបស់ព្រះអង្គក្នុងពេលនឹងចឹងទៅឬគេញុះញង់ចឹងទៅមិនបានពិចារណាចិត្តភ័យណាភ័យខ្លាចក្រែងលោគេដណ្ដើមរាជសម្បត្តិចឹងទៅនឹងក៏មិនបានពិចារណាឲ្យដិតដល់ក៏ចាក់ចែងកិច្ចការងារខុសយ៉ាងទៅហ្នឹងមកលើជាទីលើកណាស់មកហើយហ្នឹងគឺអាចារ្យទាំង4ហ្នឹងគាត់បានទៅគ្រោះគ្នាថាអាកំបាំងហ្នឹងតើត្រូវប្រាប់ដល់បុគ្គលណាហ្នឹងបើយើងទៅសួរមហាសត្វថាអាកំបាំងហ្នឹងមិនត្រូវប្រាប់ដល់បុគ្គលណាទេយើងត្រូវទៅយុះញងបរិយាជាវិធិសាកិច្ចការងារហ្នឹងរួចហើយក៏បានសួរណាព្រះមហាសត្វនឹងឯងព្រះបរមពុរិស័ទនឹងថាតើបណ្ឌិតគួរតាំងនៅក្នុងភួអីមហាសត្វឆ្លើយផ្លែថាបណ្ឌិតគួរតាំងនៅក្នុងសច្ចៈនឹងគួរតាំងនៅក្នុងសេចក្តីពិតណាហើយគេដេញសួរទៅទៀតគេដេញសួរឲ្យទៅដល់អាកន្លែងដែលគេចង់បានហ្នឹងបើថាមិនតាន់បានគេចេះសួរហ៎ហើយចុះបើបណ្ឌិតតាំងនៅក្នុងសច្ចៈហើយត្រូវធ្វើយ៉ាងម៉េចទៀតព្រះបរមពុរិស័ទក៏ឆ្លើយថាតាំងនៅក្នុងសច្ចៈហើយត្រូវប្រឹងប្រែងស្វែងរកប្រពន្ធសម្បត្តិឲ្យកើតឡើងនឹងបណ្ឌិតដែលជាអ្នកគ្រប់គ្រងផ្ទះណាទៀតដែលជាក្រហមនោះត្រូវញាំងប្រពន្ធសម្បត្តិឲ្យកើតឡើងដោយសច្ចរិតដោយការចិញ្ចឹមជីវិតដោយប្រពៃហ្នឹងហើយនឹងជាប្រយោជន៍អីក្នុងការដែលមានប្រពន្ធសម្បត្តិហ្នឹងអញ្ចឹងអាចារ្យសេនកៈសួរទៀតថាអញ្ចឹងញាំងទ្រព្យសម្បត្តិឲ្យកើតហើយនឹងធ្វើអីទៀតថាត្រូវគប់មិត្តនឹងការដែលមានទ្រព្យសម្បត្តិហ្នឹងក៏ជាប្រយោជន៍ដើម្បីបានគប់មិត្តបានគប់មិត្តបានជួយមិត្តនឹងជួយដល់អ្នកដទៃយ៉ាងណាតាមលទ្ធភាពរបស់ខ្លួននឹងហើយការដែលមានទ្រព្យសម្បត្តិហ្នឹងវាជាបបហេតុមួយនាំឲ្យចងមិត្តបានណាទៀតហើយព្រះបរមពុរិស័ទហ្នឹងឆ្ល
្លើយអញ្ចឹងណាឆ្លើយថាដែលខំរួតត្រាប់សម្បត្តិឲ្យបានមកហ្នឹងគឺដើម្បីអីថាដើម្បីបានមិត្តចិត្តបានមិត្តហើយធ្វើអីទៀតថាបានមិត្តហើយត្រូវមានការសិក្សារៀនសូត្រពីមិត្តហ្នឹងនឹងនៅការគិតត្រេះរិះថ្នាំគ្នាអីហ្នឹងយ៉ាងណាគឺត្រូវមានការសិក្សាឲ្យបានពីមិត្តហ្នឹងមកចំណេះដឹងផ្សេងផ្សេងអញ្ចឹងបានការត្រេះរិះគិតនៅក្នុងទីក្តីវៃវៃផ្សេងផ្សេងពីមិត្តហើយធ្វើអីទៀតបានប្រពរិកាថាមានរឿងអ្វីដែលជាអាកំបាំងគឺត្រូវលាក់ទុកមិនត្រូវប្រាប់ដល់អ្នកដទៃឡើយហ្នឹងនិយាយចំកន្លែងហ្នឹងអាចារ្យសេនកៈគិតថាបានហើយប៉ុណ្ណឹងយើងហ្នឹងនិយាយទៅក៏យកទៅយុខ្ញុំព្រះរាជាហ្នឹងនឹងគឺការដេញដោលហ្នឹងទៅបញ្ជាប់ត្រង់ដែលថាបំណងរបស់ខ្លួនដែលចង់ឲ្យព្រះមហាសត្វបញ្ជាកន្លែងហ្នឹងបញ្ជាកត្រង់ដែលថាអាកំបាំងឯណាមួយដែលមិនទាន់បានសម្រេចនៅប្រយោជន៍ណាត្រូវអត់ខ្មត់ណាមិនត្រូវប្រាប់ដល់អ្នកដតីណាទេទាល់តែសម្រេចបាននៅប្រយោជន៍ហើយទៅនិយាយតាមសុបាយណាតែចង់បញ្ជាក់អំពីរឿងអាកំបាំងនឹងឯងដែលត្រូវកើតមាននោះដូចចាំបំណងរបស់ខ្លួនទៅយកទៅញុះខ្ញុំព្រះជាព្រះជាអត់ជឿទេព្រោះព្រះជានឹងបានដឹងគុណមកសត្វទាំងច្រើនរឿងណាស់ជួយទាំងជីវិតព្រះអង្គផងប៉ុន្តែនៅតែចាញ់អាចារ្យទាំង4ញុះខ្ញុំនៅតែចាញ់អញ្ចឹងអាចារ្យទាំង4នឹងញុះខ្ញុំទាល់តែបានអញ្ចឹងថាបើព្រះអង្គទ្រង់មិនជឿទេចាំប្រជុំគ្នាសួរថាបើមកសត្វនឹងឯងប្រាប់អាងកំបាំងនឹងដល់អ្នកណាអ្នកណាអាហ្នឹងគឺថាមកសត្វនឹងបរិសុទ្ធល្អតែបើថាមកសត្វនឹងឯងមានអាងកំបាំងលាក់ទុកមិនប្រាប់ដល់អ្នកណាទេគឺមុខទៅមកសត្វនឹងចង់ដណ្ដើមរាជសម្បត្តិហើយហ្នឹងអញ្ចឹងព្រះជាក៏ចាត់ចែងពីសោតពីក្តីហ្នឹងឬទៅថ្ងៃស្អែកឡើងក៏បានប្រជុំអាចារ្យទាំង4នឹងព្រះមហាសត្វនឹងហើយព្រះរាជាក៏ថាសួរថារឿងអាកំបាំងដែលគេគួររិះគន់ក្តីឬក៏គេគួរសរសើរក្តីហ្នឹងតើអាកំបាំងហ្នឹងគួរប្រាប់ដល់អ្នកណាចាសេនកៈថាសុំឲ្យព្រះរាជាបង្ហើបមុនណាហ្នឹងអាក្តីនេះគួរទូលបង្គំទាំង5អ្នកហ្នឹងនឹងសំដែងឆ្លើយបញ្ហាហ្នឹងតាមក្រោយព្រះរាជាក៏បានថាមិនអីទេចំពោះសេចក្តីនេះគឺយើងយល់ចិត្តថាអាកំបាំងគឺត្រូវប្រាប់ដល់ភរិយាដែលភរិយានោះឯងជាអ្នកមានសីលាចារវត្តជាអ្នកមិនបណ្តោយឲ្យអ្នកដតីណាលួចនៅសម្ផស្សនឹងជាភរិយាដែលមិនឲ្យសម្ផស្សដល់អ្នកដតីណាប្រព្រឹត្តតាមចិត្តរបស់ស្វាមីជាទីត្រេកអរពេញចិត្តរបស់ស្វាមីគឺថាអាកំបាំងគឺគួរប្រាប់ដល់ភរិយាហ្នឹងហើយអាចារ្យសេនកៈថាមិត្តកំឡាំងដែលជួយមានករណាជាទីពឹងបានរឿងអាកំបាំងគឺត្រូវប្រាប់ដល់មិត្តហ្នឹងអញ្ចឹងហើយចំណែកអាចារ្យបុកស័កហ្នឹងថារឿងអាកំបាំងហ្នឹងគឺអាចប្រាប់ដល់បងប្អូនបានដែលបងប្អូននឹងជាអ្នកមានសិលជាអ្នកមានចិត្តស្មោះត្រង់អាចប្រាប់បានហ្នឹងហើយអាចារ្យកាមិន្ទៈហ្នឹងថាចំពោះកូនដែលជាអនុជាតបុត្រឬថាអត់ណាកូនដែលទៅតាមទំនងធម៌របស់មាតាបិតា
ឬថាជាកូនដែលមានចរិយាមារយាទមិនចាំងមេត្តាបិតាទេជាកូនល្អជាបុត្រល្អយ៉ាងនេះគឺរឿងអាកំបាំងហ្នឹងគួរប្រាប់ដល់កូននោះហើយចំណែកអាចារ្យទេវិនតៈថាមេត្តាដែលទំនុកបំរុងកូនដែលចិញ្ចឹមកូនមកគឺអាកំបាំងគួរប្រាប់ដល់មេត្តានឹងដល់ព្រះជាសាទូទៅព្រះមកសតថាតើអាកំបាំងហ្នឹងត្រូវប្រាប់ដល់អ្នកណាបានមកសតថារឿងអាកំបាំងអត់ត្រូវប្រាប់ដល់អ្នកណាទេត្រូវតែលាក់ទុកមិនបើកបង្ហាញដែរកាលណាបើការងារនឹងមិនទាន់សម្រេចទេត្រូវតែអត់ក្រមលាក់ទុកតើតែការងារនឹងបានសម្រេចចំនិយាយដោយសប្បាយព្រោះថាប៉ុណ្ណឹងប្រជាជាតិអន្តតីហ្មងខូចចិត្តហ្មងនឹងចំឡឹងមើលមុខអាចារ្យសេនកៈអាចារ្យសេនកៈមើលមុខព្រះជាព្រះបរមពុរិស័ទដឹងថាអាចារ្យទាំង4ហ្នឹងញុះញង់ស្ដេចហើយឲ្យស្ដេចមកសាកសួរបញ្ហាហ្នឹងដើម្បីសាកល្បងយើងហើយក៏ដឹងថាកិច្ចការនៅក្នុងព្រះរាជវាំងនេះជាកិច្ចការងារធ្ងន់ណាស់មនុស្សកំពុងតែអ៊ូអែពេលប្រលប់ហ្នឹងក៏ប្រញាប់ស្វែងបង្គំលាព្រះរាជាត្រឡប់ទៅផ្ទះវិញហើយក្នុងពេលហ្នឹងឯងអាចារ្យទាំង4ហ្នឹងក្រាបទូលព្រះរាជាទូលបង្គំជ្រាបថាឃើញទេអាមហោសពហ្នឹងមានអាកំបាំងពិតប្រាកដសំបីតែព្រះរាជាហ្នឹងមិនប្រាប់ផងហើយចង់កណ្ដាលរាជសម្បត្តិព្រះរាជាភ័យហ្មងក្នុងពេលហ្នឹងក្រែងលោកបាត់បងរាជសម្បត្តិប្រគ្រោះជាមួយនឹងអាចារ្យទាំង4ហ្នឹងប្រគ្រោះចុះប្រគ្រោះឡើងទៅប្រគ្រោះចុះប្រគ្រោះឡើងអាចារ្យទាំង4ហ្នឹងថាម្បានទេនេះជាបច្ចាមិត្តណាតាមទីដើមទោះជាមនុស្សល្អជួយទូលសង្គមអីនឹងយ៉ាងណាក៏ដោយប៉ុន្តែចិត្តមនុស្សក្រោយទៅអត់ទៀងទេវាមានតណ្ហាលមោបកាន់តែឡើងធំទៅឡើងធំទៅចង់បានសោយរៀនជាបច្ចាមិត្តទេត្រូវសម្លាប់ចោលរាជាចាញ់ពីអាចារ្យទាំង4ហ្នឹងប្រគល់ប្រខណ្ឌរាជហើយអ្នកទាំង4ហ្នឹងថាចាំព្រឹកឡើងមកសត្វមកស្គាល់យើងថាកាត់ក្បាលហ្មងទៅសម្លាប់ចោលហ្នឹងតែហ្នឹងដល់តែភ័យអញ្ចឹងតែហ្នឹងហ្នឹងហើយដល់តែពេលអាចារ្យទាំង4ហ្នឹងប្រគ្រោះគ្នាទៅអាចារ្យ3ទៀតប្រគល់ដៅហ្នឹងឲ្យអាចារ្យសេនកៈថានៅលើអាចារ្យសេនកៈឯងហ្នឹងចំណែកព្រះជាដល់តែពេលយប់ទៅព្រះរិះនឹកឃើញគុណរបស់មហាសត្វផ្សេងផ្សេងដែលបានជួយព្រះអង្គតែទីចឹងទៅក៏មានទឹកមុខមិនស្រួលសបស្ពូនតែចឹងទៅព្រះនាងឧត្តមពរទេវីឃើញអាការៈផ្លែខុសធម្មតារបស់ព្រះជាអញ្ចឹងក៏មានព្រះសារណីសាសួរទៅព្រះជាហ្នឹងក៏ឆ្លើយប្រាប់ពីរឿងហើយសត្វនឹងឯងតែបានដាក់ព្រះអាជ្ញាហ្នឹងដើម្បីឲ្យសម្លាប់ក្នុងថ្ងៃឆែកហ្នឹងហើយប៉ុន្តែនឹកឃើញដល់គុណមហោសពផ្សេងផ្សេងដែលមានឧបការៈជួយព្រះអង្គតាំងតែពីនៅក្មេងរហូតមកនឹងនឹកឃើញស្ដាយហើយនឹកឃើញខ្លាចបាត់បង់រាជសម្បត្តិដាក់ព្រះបញ្ជាទៅអញ្ចឹងហើយប្រាប់ដល់ភិក្ខុហ្នឹងព្រះជានឹងមានអធិស្ឋានដើម្បីប្រាប់ដល់ភិក្ខុអញ្ចឹងហ្នឹងហើយនិយាយទីព្រះមហាសត្វហ្នឹងដឹងរឿងថាអាចារ្យទាំង4ហ្នឹងមានអាកំបាំងអីយ៉ាងណាហើយតែងប្រាប់ដល់អ្នកតន្ត្រីតាមអធិស្ឋានរបស់ខ្លួនអាចារ្យសេនកៈហ្នឹងគេថាប្រាប់ដល់មិត្តសម្លាញ់ហើយអាចារ្យពុទ្ធស័កហ្នឹងថាប្រាប់ដល់បងប្អូនឬអាចារ្យកាមិន្ទៈហ្នឹងថាប្រាប់ដល់កូនឬអាចារ្យទេវិន្ទៈថាប្រាប់ដល់ម៉ែមុខតែរឿងមានរឿងអាកំបាំងអីហើយពេលដែលថ្វាយបង្គំលាព្រះរាជាទៅហ្នឹងទៅពួននៅកន្លែងមួយ
តែកន្លែងអាចារ្យទាំង4ហ្នឹងឯងតែងតែពិគ្រោះគ្នារឿងអីអីមកពិគ្រោះកន្លែងហ្នឹងណារៀបរំពរិស័ទហ្នឹងឯងទៅពួនកន្លែងហ្នឹងយ៉ាងស្ងាត់ទៀតចាំស្ដាប់អ្នកទាំង4ហ្នឹងហ្នឹងអ្នកទាំង4ហ្នឹងក្រោយពីចេញពីព្រះជាមកគឺមកនិយាយគ្នាដោយការសប្បាយចិត្តថាថ្ងៃស្អែកហ្នឹងយើងមុខតែបានសម្លាប់មកសត្វហើយដកបន្លាចេញពីភ្នែកពីគ្រូងយើងហើយហ្នឹងដល់សប្បាយចិត្តទៅក៏និយាយគ្នាមិនបានជាអ្នកឯងថាត្រូវប្រាប់ដល់មិត្តមិនក៏អ្នកឯងត្រូវប្រាប់ដល់បងប្អូនមិនក៏អ្នកឯងត្រូវប្រាប់ដល់កូនមិនក៏អ្នកឯងត្រូវប្រាប់ដល់ម៉ែវាចេញអាកំបាំងរៀងខ្លួនប្រាប់គ្នាវាសប្បាយចិត្តតែបានត្រឡប់ហើយសត្វនោះណាចាសេនកៈថាយើងមានអាកំបាំងមួយឆ្លាប់បានប្រព្រឹត្តមិច្ឆាចារទៅលើស្រីទេស្យាម្នាក់ក្នុងនគរនឹងឯងដោយលមោក្នុងទ្រព្យយើងបានលួចយកអលង្ការរបស់នាងនោះមកទុកផ្ទះយើងទៅយើងអត់រៀនប្រើប្រាស់ទេយើងប្រាប់សម្លាញ់ម្នាក់ហើយសម្លាញ់នឹងចិត្តដិតណាស់អត់ដែលមាននិយាយប្រាប់អ្នកណាអ្នកណាឡើយអញ្ចឹងបានថាគួរតែប្រាប់ដល់សម្លាញ់នឹងហើយអាចារ្យពុកស័កនឹងក៏មានរឿងអាកំបាំងដែរអាចារ្យពុកស័កនឹងគាត់កើតឃ្លងនៅត្រង់កន្លែងភ្លឺគាត់លៀបឆ្នាំរាល់តែដងហើយគាត់តែងតែយកសម្ពុតកំពុលមករុំអញ្ចឹងហើយព្រះរាជាចូលចិត្តកោយភ្លឺអាចារ្យពុកស័កនឹងណាព្រោះវាទន់ស្រួលហើយអត់ដែលប្រាប់ព្រះរាជាទេថាខ្លួនកើតរោគឃ្លងហ្នឹងតែព្រះរាជាដឹងហ្នឹងមុខតែរឿងរ៉ាវធំហើយហ្នឹងប៉ុន្តែខ្លួនឯងហ្នឹងធ្លាប់បានប្រាប់ដល់ប្អូនប្រុសប្អូនប្រុសហ្នឹងអ្នកជួយលៀបឆ្នាំអ្នកអីអីហ្នឹងប៉ុន្តែអាកំបាំងហ្នឹងគឺចិត្តល្អណាស់ប្អូនប្រុសអត់ដែលយកនិយាយប្រាប់ណាទេអញ្ចឹងបានគេថាត្រូវតែប្រាប់ដល់បងប្អូននោះហ្នឹងហើយចំណែកអាចារ្យកាមិនតៈគេនិយាយពីប្រាប់ដល់កូនហ្នឹងមកពីអាចារ្យកាមិនតៈហ្នឹងធ្លាប់មានខ្មោចចូលយៈយៈឈ្មោះនរៈទេវៈធ្លាប់ចូលស្រែកដូចឆ្កែស្គួតអញ្ចឹងហ្នឹងហើយប្រាប់ដល់កូនកូនហ្នឹងជួយលះអត់ដែលបានត្រាប់ទូលព្រះរាជាពីខ្លួនឯងមនុស្សខ្មោចចូលទេមនុស្សខ្មោចចូលមិនឲ្យមកបំរើការព្រះរាជាទេណាទៀតតែប្រាប់ដល់កូនហើយចំណែកអាចារ្យទេវិនតៈហ្នឹងខំដំណើរទៀតលួចកែមនីរបស់ព្រះរាជាទៅថ្មីថ្មីនឹងឯងប្រាប់ម៉ែម៉ែនឹងគឺអត់មានប្រាប់អ្នកណាទេហើយអាចារ្យទេវិនតៈនឹងតែងតែបានសេរីពីកែវមណីដែលសកទេវរាជបានប្រគល់មកឲ្យសម្បត្តិកុសរាជកុសរាជនឹងព្រះបរមពុរិស័ទណាដែលជាជីតារបស់វិចារវិទេហៈនឹងនៅក្នុងមិថិលានគរនឹងហើយក្នុងពេលហ្នឹងអាចារ្យទេវិនលួចយកទៅលួចថ្មីថ្មីនឹងឯងក្នុងកាលដែលយកទៅឲ្យអ្នកស្រុកក្នុងកាលនោះព្រះបរមពុរិស័ទទេញបោះដោតបោះអីណាណានឹងលួចយកទៅព្រះជាអត់ដឹងឯណាទៀតប្រាប់ដល់ម៉ែឥឡូវនេះមកឃ្លោយប្រាប់គ្នាឯងនឹងសบายចិត្តទៅស្អែកបានសម្រាប់ហោសត្វហ្នឹងបានថារឿងសบายរីករាយប្រមាថទេសប្រហែលហ្នឹងវាជាទៅអញ្ចឹងណាពេលមកទៅស្ដាប់ឮទាំងអស់ដឹងរឿងអាកំបាំងអ្នកទាំងអស់ហ្នឹងបានត្រឡប់ទៅផ្ទះនៅក្នុងដលាយប់នឹងឯងនាងឧត្តមពរទេវីនឹងបានទៅសេសម្បត្តិពីបំណងព្រះជាដែលត្រូវសម្លាប់មកសត្វក្នុងថ្ងៃស្អែកនេះសុំកុំឲ្យមកសត្វប្អូនហ្នឹងមកពីបណ្ដឹងអីហើយមកហ្នឹងឲ្យមានយោមានបរិបាជាគ្នាជាគ្នាមកហ្នឹងហើយហួសការហួសវេលាសុំមកផុតពីពេលវេលាដែលឆ្លប់មកណាណាសរសេររៀបរាប់ដាក់នៅក្នុងភាជនៈមួយហើយតែងតែនាំយកទៅអញ្ចឹងពីព្រោះបានពួរពីព្រះរាជាហើយក៏បានចំណៃអីឆ្នាំដាក់ភាជនៈយកទៅឲ្យប្អូនដែរប្រសុំទៅដូចប្អូនប្រកើតអញ្ចឹងណាហ្នឹងដល់អញ្ចឹងទៅនាងមួយហ្នឹងតែងតែយកទៅចេញទៅគេអត់មានណាហាមឃាត់ទេព្រោះឆ្លប់ទៅយកទៅអញ្ចឹងណាហ្នឹងយកទៅព្រះបរមពុរិស័ទដឹងតែឡើងហ្នឹងគឺដល់ពេលដែលត្រូវមកប៉ះព្រះរាជាអត់មកទេនៅផ្ទះងូតទឹកត្រួតបួលបរិភោគអាហារអីហើយត្រួតបួលអញ្ចឹង
អាចារ្យទាំង4ហ្នឹងនៅចាំនឹងធ្វើហ្នឹងចាំសម្រាប់ព្រះបរមពុទ្ធសាសនានៅដល់រហូតពេលនៅរហូតពេលអត់ឃើញមកអញ្ចឹងក៏ចូលទៅកលព្រះជាតិថាអត់ឃើញមកក្រោយមកនៅសន្ទុះបានឃើញព្រះមហាសត្វនឹងឯងមានលីគ្នាដែលកើតក្នុងថ្ងៃជាមួយគ្នា1000អ្នកហ្នឹងទៅលើហ្នឹងទៅដោយយោះមកអ៊ូអែទៅហើយក៏បានទៅថ្វាយបង្គំព្រះរាជាព្រះជាគិតថាបើអ្នកហ្នឹងចង់ចម្បើមរាជមិនថ្វាយបង្គំអញហើយក៏បានឲ្យគេហៅទៅគាត់បានចិត្តរួចទៅក្នុងពេលហ្នឹងក៏បានធ្វើជាសាកសួរថាម៉េចក៏បានជាញាតិមិញទៅទីប្រលប់ហើយឥឡូវមកខុសទេបានប្រាប់ព្រះរាជាថាបានដឹងតំណែងទៅព្រះរាជាព្រះរាជានឹងបានចាត់ចែងដើម្បីឲ្យអាចារ្យទាំង4ហ្នឹងចាំសម្រាប់ទូលបង្គំបានយកមិញហ្នឹងប្រាប់ដល់ព្រះអគ្គមហេសីព្រះនាងឧត្តមពរទេវីនៅពេលដែលប្រាប់ហ្នឹងគឺទូលបង្គំហ្នឹងដឹងតែម្ដងនៅពេលហ្នឹងព្រះរាជាសម្លឹងមើលឧត្តមពរទេវីថាឧត្តមពរទេវីក្បត់ខ្លួនឯងហ្នឹងបានព្រះបរមពរិស័ទហ្នឹងជ្រាបថាព្រះរាជាក្រោតបានព្រះបរមពុរិស័ទថាសូមព្រះរាជាជ្រាបចុះរឿងអ្វីទាំងឡាយគឺថាទូលបង្គំតែងតែជ្រាបអញ្ចឹងឯងនឹងទូលបង្គំនឹងបានដឹងរឿងអាកំបាំងរបស់អាចារ្យទាំង4ហ្នឹងនឹងតើអ្នកណាប្រាប់ទូលបង្គំនោះទូលបង្គំតែងតែជ្រាបអញ្ចឹងហើយដូចជារឿងសត្វប្រគួយអីដែលទូលបង្គំដឹងថាមិនចុះមកថ្វាយបង្គំព្រះរាជានឹងវាមានមាននេះអីនឹងយ៉ាងណាមានណាប្រាប់ទូលបង្គំទូលបង្គំដឹងអញ្ចឹងណាហើយបញ្ហារបស់ទេវតាដែលមកសាកសួរណាប្រាប់ទូលបង្គំទូលបង្គំដឹងអញ្ចឹងណាហ្នឹងគឺនិយាយដើម្បីកុំឲ្យព្រះរាជាហ្នឹងទៅចាប់ទោសកំហុសណាព្រះនាងឧត្តមពរទេវីហ្នឹងនិយាយប្រាប់ថាខ្លួនឯងហ្នឹងវាបានដឹងរឿងអញ្ចឹងហើយបានទូលព្រះរាជាពីរឿងអាកំបាំងរបស់អាចារ្យទាំង4ហ្នឹងអញ្ចឹងទៅរឿង1រឿង2រឿង3រឿង4សັບគ្រប់ហ្នឹងអញ្ចឹងទៅព្រះជាចម្រិតសួរថាមែនឆ្លើយប្រកែកអត់បានទេព្រោះខ្លាចអំណាចព្រះមហាសត្វព្រោះព្រះមហាសត្វថារឿងអីក៏ដឹងដែរអញ្ចឹងលក្ខណៈចិត្តហើយតែច្បាស់អញ្ចឹងដល់អញ្ចឹងទៅព្រះជាចាត់ឲ្យគេចាត់អាចារ្យទាំង4ហ្នឹងយកទៅដាក់គុកតែយកទៅដាក់គុករួចទៅបានព្រះជាហ្នឹងប្រាប់ថាទូលសង្គមក្រាបទូលឲ្យថារឿងអាកំបាំងហ្នឹងដែលមិនទាន់បានសម្រាប់ជាប្រយោជន៍ហ្នឹងមិនត្រូវប្រាប់ដល់បកលណាទេសម្ដីទៅព្រះអង្គនឹងឯងដែលពេញបរិយាប្រតិប្រាប់ដល់អគ្គមហេសីហ្នឹងក៏ត្រូវតែមានអ្នកដតីដឹកអញ្ចឹងដូចជាទូលសង្គមត្រូវបានដឹងរឿងហ្នឹងឯមកពីព្រះអង្គបញ្ចេញអាកំបាំងហ្នឹងសម្ដីតែអគ្គមហេសីដែលជាទីស្រឡាញ់នោះរឿងអាកំបាំងហ្នឹងទាល់តែកិច្ចការងារនឹងបានសម្រេចទើបគេនិយាយទៅដោយសេចក្តីសប្បាយព្រោះកិច្ចការងារហ្នឹងវាសម្រេចហើយនិយាយចូលនិយាយឡើងទៅវាធ្លាក់រឿងហ្នឹងទៅនៅលើអាចារ្យទាំង4ហ្នឹងឯងដែលញុកញងចង់ឲ្យព្រះអង្គសម្លាប់មហាសត្វបានព្រះរាជាចេញព្រះរាជអាជ្ញាឲ្យយកអាចារ្យទាំង4ហ្នឹងទៅប្រហារជីវិតណាវាធ្លាក់លើខ្លួនឯងអញ្ចឹងណាហើយវាមានទោសក្បត់ព្រះរាជាក្នុងរឿងអាកំបាំងហ្នឹងគឺតែមានទោសណាទោសធំធំណាហើយខ្លួនឯងជាអាចារ្យធំធំមកបម្រើព្រះរាជាហើយជាអ្នកក្បត់ព្រះរាជាតាមពិតខ្លួនឯងអត់បានប្រាប់ព្រះរាជាក្បត់នឹងព្រះរាជាដោយរឿងផ្សេងផ្សេងដល់គេចាប់យកទៅវាយម្ដង4ផ្ដៅម្ដង4ផ្ដៅបណ្ដើតាមផ្លូវ3ផ្លូវបែកជា4ផ្លូវបែកជា3ដល់កន្លែងចិត្តនឹងសន្លប់បានព្រះមហាសត្វនឹងបងព្រះរាជាឲ្យលើកលែងទោសទាំងព្រះរាជានឹងព្រមលើកលែងទោសហើយឲ្យយកមកធ្វើជាអ្នកបម្រើព្រះមហាសត្វព្រះមហាសត្វលើកឲ្យធ្វើទៅជាអ្នកជា
ហើយព្រះរាជាបណ្ដឹងឲ្យចេញពីនគរវិទេហៈនឹងព្រះមហាសត្វអង្វរសុំព្រះរាជាឲ្យនៅក្នុងឋានៈជាធម្មតាព្រះរាជាបានដឹងថាមហាសត្វនឹងមានមេត្តាម្លឹងម្លឹងសំបីទៅស្ត្រីសំបីទៅប្រជាមិត្តក៏មានមេត្តាអនុគ្រោះដល់ម្លឹងចូលតម្រង់តែអ្នកដតីដូចជាយើងនឹងតាមហាសត្វមានចិត្តអីចង់ក្បត់យើងកាន់តែដឹងគុណព្រះមហាសត្វទៅទៀតណាចឹងនឹងចាំក្រោយមកអាចារ្យទាំង4ប៉ុណ្ណឹងអស់ខ្មុងណាអស់ពឹសហើយតាំងពីនឹងមកលេងបន្តរឿងរ៉ាវអីហើយវានៅមានរឿងតទៅទៀតជាមួយអាចារ្យគេវត្តព្រាមដែលជាតួអង្គទេវតាម្ដងរឿងធំដុំមែនមហាសត្យាដកជាបន្តទៀតណាមិនដែលតាមលំដាប់ហូខែតែជ្រោតកាត់ខ្លះនឹងចឹងហើយក៏ទំនងជានៅច្រើនថ្ងៃទៀតនឹងមិនជ្រោតកាត់ពេកដូចជារឿងព្រះមហាជនកទេហើយព្រះមហាជនកហ្នឹងតែសំដែងយ៉ាងសង្ខេបនឹងតែមហាសត្យនេះសំដែងឲ្យបានពិសដាបន្តិចទៅដើម្បីបញ្ជាក់អំពីបញ្ញាបារមីណាដែលបញ្ញាហ្នឹងអាចដើម្បីសម្រេចជាបារមីទៅបានដោយការដែលព្រះអង្គមានបញ្ញាហ្នឹងជួយដល់ប្រជាជនក្នុងនគរវិទេហៈហើយមិនចំពោះតែនៅក្នុងព្រះនគរវិទេហៈនឹងតែប៉ុណ្្នឹងទេព្រះអង្គមានបញ្ញាជួយដល់ទៅអាយុជីវិតរបស់ស្ដេច101នគរទៀតផងដែលអាស្រ័យបញ្ញារបស់ព្រះព្រហ្មពុរិស័ទព្រោះនឹងបានបញ្ញានឹងទៅជាបារមីណាទេអាស្រ័យប្រាជ្ញាឆ្លាតឆ្លេះវាងវែងហ្នឹងសម្រាប់កិច្ចការជាប្រយោជន៍ជួយដល់ប្រទេសជាតិនិងជួយដល់សកលជំពូទ្វីបជាតិផងណាក្នុងកាលដែលអាចារ្យទាំង4នឹងអស់នៅជួសកំណាចនឹងមិនអាចដើម្បីនឹងតតាំងអីជាមួយនឹងព្រះមហាសត្យបរមពុរិស័ទបានតទៅទៀតទេព្រះរាជាក៏ទុកព្រះទ័យទាំងស្រុងទៅលើព្រះបរមពុរិស័ទដែលព្រះបរមពុរិស័ទជាអគ្គសេនាបតីក្នុងការដឹកនាំចាត់ចែងកសាងនឹងការពារនៅព្រះនគរគឺទុកព្រះទ័យលើព្រះបរមពុរិស័ទថាដូចជាបុត្របង្កើតនោះហើយក្នុងឋានៈរបស់ព្រះបរមពុរិស័ទត្រូវការពារព្រះនគរព្រះមហាសត្យក៏បានចាត់ចែងធ្វើជាកំផែងណាកំពែងណាភូមិបាត់រាជធានីមិថិលានឹងយ៉ាងមាំតំទាំងណាធ្វើដល់ទៅ7ជាន់ហើយមានទឹកជាកណ្ដាលនឹងដែលទៅជ្រៅណាអន្លង់ទឹកជាកណ្ដាលទៅតាម
កំប្រឡោះកំផែងនីមួយនីមួយហ្នឹងណាមានចិញ្ចិនសក្តកពើទៀតទៀតណាសក្តកពើនៅតាមប្រឡោះកំផែងហ្នឹងកំផែងធ្វើ7ជាន់ហើយខ្នងកំផែងហ្នឹងណាអាចបរទេសបានមានតមគ្រប់មុំហើយនឹងតាមខ្លោងទ្វារធំធំមានខ្លោងទ្វារតូចក៏មានខ្លោងទ្វារធំក៏មានច្រកចូលទៅនៅក្នុងរាជធានីហ្នឹងដែលនឹកឃើញក្រែងលោមានភ័យក្នុងអនាគតដោយប្រការណាណាចាត់ចែងត្រៀមរៀបចំការពារមុំតំណាស់ក្នុងនគរហើយមានបញ្ជូនមនុស្សសម្ងាត់ឲ្យទៅនៅធ្វើការជាមួយនឹងស្ដេចទាំង101នគរនឹងហើយនឹងនគរនៅឯបញ្ចាលនគរដែលព្រះជាព្រះនាមព្រះបាទចលនីនឹងមានបញ្ជូនមនុស្សទៅធ្វើការដើម្បីបានដឹងដំណឹងរឿងផ្សេងផ្សេងហេតុការយ៉ាងណាយ៉ាងណានៅក្នុងនគរខាងក្រៅខាងក្រៅនឹងហើយមានសេចសោមបណ្ឌិតមួយដែលព្រះព្រមពុរិស័ទបានចិញ្ចឹមយ៉ាងល្អណាសេចសោមបណ្ឌិតនឹងឈ្មោះមេធុរៈមេធុរៈសេចសោមបណ្ឌិតនឹងបានមកជាព្រះអានន្ទទាំងណាព្រះអនន្តក្នុងជាតិនឹងកើតជាសេកណាចឹងណាក្នុងកាលដែលព្រះអង្គជាព្រះមហាសត្វនឹងព្រះអនន្តជាសេកសោមបណ្ឌិតសុវៈបោតកៈឈ្មោះមេធុរៈនឹងក្នុងកាលនោះនៅឯនគរឧត្តរបញ្ចាលនគរហ្នឹងព្រះបាទចលនីសោយរាជនៅក្នុងនគរហ្នឹងមានអាចារ្យម្នាក់ដែលព្រះជាចាត់ទុកថាជាអ្នកប្រាជ្ញាបណ្ឌិតដែលជាអ្នកពិគ្រោះពិភាក្សាប្រាប់ហេតុការណ៍យ៉ាងណាយ៉ាងណាក្រាបទូលដល់ព្រះជាជាទីប្រឹក្សាយ៉ាងចិត្តដិតដូចជាព្រះបរមពុរិស័ទឬដូចជាអាចារ្យទាំង4មានអាចារ្យសេនកៈអីចឹងក្នុងតំណែងរបស់អាចារ្យហ្នឹងណាជាត្រៀមឈ្មោះកេវត្តត្រៀមណាកេវត្តត្រៀមកេវត្តត្រៀមហ្នឹងបានមកជាទេវតតទាំងណាហ្នឹងយើងឮថាទេវតតយើងដឹងថាមិនល្អហើយជាមួយនឹងព្រះមហាសត្វព្រោះធ្លាប់ជាប់កម្មពីវេរាជាមួយនឹងនាមោចឹងណាក្នុងកាលនោះអាចារ្យកេវត្តព្រាមនឹងឯងបានឃើញនិមិត្តមួយខ្លួនក៏គាត់សម្គាល់ថាសិរីសុសិដីនឹងកើតមានដល់ព្រះរាជារបស់ខ្លួនណាព្រះបាទចលនីហ្នឹងចឹងទៅក៏បានយាងព្រះជានឹងទៅកាន់ទីសួនឧទ្យាន
ហើយចាត់ការយាមជុំព្រឹកហ្នឹងមិនឲ្យអ្នកដតីណាចូលទៅទេបានស្វាយដំណឹងហ្នឹងដល់ព្រះបាទចលនីគិតគូរដើម្បីទៅច្បាំងដណ្ដើមយកនគរតូចតូចគោតូចនិងគោធំអីដែលទាំងអស់ហ្នឹងមាន101នគរហើយកាលណាបើបាននគរទាំងអស់ហ្នឹងហើយនឹងវាយយកនគរវិទេហៈជានគរធំមួយហ្នឹងតាមក្រោយទៀតគិតគូរអញ្ចឹងគិតគូរដើម្បីឲ្យតរេជារបស់ខ្លួនហ្នឹងបានទៅជាស្ដេចធំលើចម្ពោះទីបហ្នឹងហើយខ្លួនឯងហ្នឹងក៏វាបានធំទៅតាមនឹងដែរនឹងបានថាលោភៈរបស់មនុស្សយើងហ្នឹងវាធំជាងមេត្តណាទេណាខ្លួនតូចតែមួយលោភៈធំអើយធំណាណាលោភៈហ្នឹងវាចម្រើនទៅវាចម្រើនទៅតាមលៀបតាមយុះដែលបានមកហ្នឹងផងដែរទេកាលតែមិនទាន់បានអីបន្តិចបន្តួចបន្តបន្សំវាមិនសូវជាហ៊ានវាមិនសូវជាអង្អាចក្លាហានអីដើម្បីនឹកគិតឲ្យបានទេណាដូចជាយើងឆ្លាប់លើរឿងរាយផ្សេងផ្សេងមកហើយកាលដែលមិនទាន់មានគេគ្រប់គ្រងមិនទាន់គេលើកចំកើងអីក៏ចិត្តតែហីហីទៅណារត់ទៅនៅក្នុងជនបទជនអីចឹងទៅដូចជានៅក្នុងរឿងមហាជនកអញ្ចឹងដល់តែមានប្រជាជនគ្រប់គ្រងទំនុកបម្រុងបានតកល់នៅសួយសាអីយកមកថ្វាយចឹងទៅក៏ពេលមានអំណាចពេលមានលេបពេលមានយោដោយការគេលើកតម្កើងអញ្ចឹងទៅវាចិត្តទៅរីកទៅវាចិត្តរនឹកចង់ធំរហូតដល់ទៅប្រមែប្រមូលគ្នាគ្នាបានជាកងតបប្រកាសសង្គ្រាមជាមួយនឹងបងតែមុនដំបូងហ្នឹងស្មោះត្រង់ណាអត់មានចង់ដណ្ដើមរាជសម្បត្តិអីទេហើយគេចោតប្រកាន់ទៅក៏រត់ភៀសខ្លួនទៅដល់តែលោភៈវាកើតឡើងអាហ្នឹងហើយក៏មានរឿងច្រើនទៀតក្នុងវិជ្ជាដកណាទៀតកាលណាគុណចាស់សិក្សាទៅឃើញហើយលោភៈហ្នឹងវាកើតទៅតាមលៀបយុះដែលវាចិត្តតែបានមកហ្នឹងវាចិត្តតែហ៊ានទៅវាចិត្តតែចិត្តដិតទៅចិត្តតែស្និទ្ធស្នាលទៅណាអាចគ្រប់គ្រងបានណាណាអាចគ្រប់គ្រងបាននៅកិច្ចការងារដែលខ្លួនធ្វើហ្នឹងម្ល៉េះវាចិត្តតែចង់ពង្រីកអត្តពលពង្រីកអំណាចពង្រីកកម្លាំងពង្រីកលៀបយុះរបស់ខ្លួនហ្នឹងហើយកាលដែលមិនតាន់បានទេកាលដែលមិនតាន់បានចិត្តរស់នៅសុខស្រួលហើយដូចថាមិនតាន់បាន1000ប្រៀបណាទេមិនតាន់បាន1000ហ្នឹងមានត្រឹមតែ100អីហ្នឹងក៏នៅស្រួលអញ្ចឹងទៅអត់មានលំបាកលំបិនចង្អៀតចង្អល់អីទេតែដល់តែបាន1000ដល់តែបាន1000ហ្នឹងប្រសិនបើធ្លាក់មកនៅបានត្រឹម100វិញហ្នឹងនៅអត់សុខទេណាហ្នឹងវាធ្លាប់បានតែ1000ហើយហ្នឹងណាឲ្យវិលត្រឡប់មកឲ្យបាន100វិញហើយនៅឲ្យសុខនៅឲ្យស្រួលនៅឲ្យសប្បាយដូចកាលតែពីមិនតាន់បានតែ1000ហ្នឹងគឺតែល្មមហ្នឹងនៅជាមួយតែ100ហ្នឹង
ទៅដល់ចាប់បាន1000ហើយនឹកឃើញបើអញអត់បានអា1000នេះទេនៅតែជាមួយនឹងអា100ហ្នឹងគឺអត់ចេះនៅឯណាហ្នឹងវាមានតែប្រឹងឲ្យបាន2000ប្រឹងឲ្យបាន5000វាមានតែអញ្ចឹងវាចេះតែរីកវាចេះតែចម្រើនទៅអញ្ចឹងអាហ្នឹងរោគមហារីករបស់ចិត្តនោះណាណាហ្នឹងចង់និយាយពីរឿងលោកភៈហ្នឹងវាចម្រើនទៅអញ្ចឹងណាទៀតហើយវាភ្លេចថាអាយុជីវិតរបស់ខ្លួនហ្នឹងវាត្រូវស្លាប់ពេលណាអីត្រូវប្រត់ប្រាស់ត្រូវបាត់បង់អីអញ្ចឹងទៅហ្នឹងដែលអត់បានជាចាប់ផ្លឹកនឹកពិចារណាដល់ទេព្រោះសេចក្តីប្រមាថហ្នឹងវាត្រូវគ្រប់សង្កត់ណាសេចក្តីប្រមាថហ្នឹងណាហើយមនុស្សយើងកាលណាបើឧស្សាហ៍នឹកគិតពិចារណាអំពីសេចក្តីស្លាប់ដោយមរណសតិជារឿយរឿយអាហ្នឹងវាអាចនឹងកាត់បន្ថយទៀតតែមិនមែនថាលះលោភៈអស់បានដោយមរណសតិហ្នឹងទេប៉ុន្តែក៏គង់តែកិច្ចការងារដែលប្រព្រឹត្តនោះមិនប្រព្រឹត្តនៅក្នុងកាយទុច្ចរិតឬវចីទុច្ចរិតឬក៏ការចិញ្ចឹមជីវិតនឹងឯងខុសឆ្គងឆ្គងដោយមិច្ឆាជីវៈនឹងក៏អាចតែបីនឹងតម្កល់ខ្លួនឲ្យប្រព្រឹត្តទៅនៅក្នុងសុចរិតកម្មកុសលកម្មផ្សេងផ្សេងមរណសតិណាទៀតនឹករលឹកដល់ចក្រីស្នាប់នឹងចឹងទៅពីព្រោះមិនថាអ្នកដតីណាទេតែខ្លួនយើងហ្នឹងក៏កំត្រួតនៅចក្រីល្អដែរទោះជាអ្នកធ្វើអាក្រក់ហ្នឹងក៏ដែរហ្នឹងការដែលធ្វើអាក្រក់ហ្នឹងមកអំពីទុកទល់នឹងកិលេសខ្លួនឯងអត់បានលះហើយទៅចិត្តទៅបំរើកិលេសក្នុងសន្តានហ្នឹងទៅហ្នឹងប្រសិនបើមានអ្នកដតីប្រព្រឹត្តនៅអំពើបែបហ្នឹងមកលើខ្លួនវិញក៏ខ្លួនមិនអាចទទួលបានដោយរីករាយដែរនឹងសម្គាល់ថាអំពើហ្នឹងអាក្រក់អ្នកដតីធ្វើមកលើខ្លួនជាការបៀតបៀនខ្លួនហ្នឹងក៏ដឹងថាអំពើហ្នឹងជាអំពើអាក្រក់ចឹងដែរប៉ុន្តែខ្លួនឯងហ្នឹងដែលចេះតែប្រព្រឹត្តធ្វើទៅហ្នឹងក៏មកអំពីចាញ់អំណាចកិលេសណាចាញ់ណាទៀតចាញ់អំណាចកិលេសហ្នឹងហើយមិនដឹងទៅទៀតណាមិនដឹងថាជាការចាញ់អំណាចកិលេសអីនោះទៅទេដឹងតែថាដើម្បីខ្លួនឯងតែប៉ុណ្ណឹងអរគុណមានអរគុណបានអរគុណហ៊ឺហាអញ្ចឹងទៅធំដុំទៅវាខ្ពស់មុខខ្ពស់មាត់នឹងអាហ្នឹងវាត្រូវការច្រើនណាស់កន្លែងហ្នឹងអញ្ចឹងប៉ុន្តែក៏គង់តែតេះដៀលនៅអំពើដែលប្រព្រឹត្តហ្នឹងអំពើដែលប្រព្រឹត្តហ្នឹងខ្លួនឯងគង់តែនឹងតេះដៀលខ្លួនឯងទេតែមិនមែនថាមិនតេះដៀលទេអំពើអាក្រក់ហ្នឹងប៉ុន្តែមិនធ្វើមិនបានដោយអំណាចនៃលោកភៈតើអំណាចជាក្តីប្រមាថវាគ្រប់សង្កត់នោះអំពើអាក្រក់ហ្នឹងទោះជាអ្នកដតីណាក៏គេតេះដៀលដែរជាពិសេសសពតរោះរមែងតេះដៀលនៅអំពើអាក្រក់ណាទៀតហ្នឹង
ខ្លួនឯងក៏តេះដៀលខ្លួនឯងអ្នករតីមានសប្បុរសជាដើមហ្នឹងក៏តេះដៀលនឹងនៅអំពើអាក្រក់ហ្នឹងហើយកាលណាបើការប្រព្រឹត្តធ្វើនៅអំពើអាក្រក់ហ្នឹងវាកាន់តែខ្ជាប់ខ្ជាយទៅឈ្មោះអាក្រក់ហ្នឹងក៏កាន់តែលេចលឺទៅលេចលឺនៅគេឈ្មោះអាក្រក់ហ្នឹងចឹងទៅហើយនឹកយើងម្នាក់ៗវាមានទៅចង់បានអាគេឈ្មោះអាក្រក់ហ្នឹងឯណាហើយអាគេឈ្មោះអាក្រក់ហ្នឹងវាមិនមែនកើតឯងឯងទេវាប្រសូតចេញអំពីអំពើអាក្រក់ហ្នឹងឯងហ្នឹងដល់ទៅពេលចិត្តស្លាប់ពងវែងទៀតពងវែងនៅពេលចិត្តស្លាប់ហ្នឹងទៀតស្លាប់ទៅទៅកម្មទុគតិទៀតហើយនឹងអំពើអាក្រក់ហ្នឹងវាអញ្ចឹងណាហ្នឹងថាក្រោយពីស្លាប់ទៅមិនដឹងទៅចុះប៉ុន្តែនេះអាចតែខ្លួនឯងតេះដៀលខ្លួនឯងប៉ុន្តែនៅតែធ្វើនោះណាអ្នកដតេគេដឹងហើយគេតេះដៀលប៉ុន្តែនៅតែធ្វើនោះណាហ្នឹងគេឈ្មោះហ្នឹងអាក្រក់មិនល្អសក់ស្ាយទៅហ្នឹងប៉ុន្តែនៅតែលោភលាក់ធ្វើចឹងទៅហ្នឹងនៅទីចាញ់អំណាចគិលេសហើយគិលេសដែលសំខាន់គឺសកាយៈទិដ្ឋិណាសកាយៈទិដ្ឋិដែលសម្គាល់ថាមានខ្លួនហ្នឹងវាជាឫសគល់នៃអកុសលទុច្ចរិតហ្នឹងប្រកាន់នាមរូបហ្នឹងថាជាខ្លួនចង់ឈ្នះតែអ្នកដតីទាំងហ្នឹងអ្នកដតីហ្នឹងចុកចិត្តច្បាំងកັບចាក់ជាបាបបៀតបៀនពលមូលកាច់សពគ្រប់ទាំងអស់ចង់ឈ្នះអ្នកដតី100អ្នក1000អ្នកហ្នឹង10000អ្នក40000អ្នកហ្នឹងហ្នឹងក៏ត្រូវតែប្រយុទ្ធឲ្យបានឈ្នះអានឹងប៉ុន្តែដល់មកជាមួយនឹងខ្លួនឯងគឺមិនព្រមប្រយុទ្ធទេព្រមតែចាំងនឹងតែម្ដងទៅណាហើយតាមពិតខ្លួនឯងក៏វាជានាមរូបដែរអានឹងតាមតែយើងបានសិក្សារៀនព្រះអតិថមមកមិនចឹងគុណចាស់យត់យោមសិក្សារៀនរហូតមកហ្នឹងកាន់តែយល់ហ្នឹងលោកគ្រូបងពង្រៀនពីរឿងនាមរូបហ្នឹងពន្យល់សតិប្បដ្ឋានបានរៀនពីចិត្តចេតសិករូបពញ្ញោសតិប្បដ្ឋានដូច្នេះដែលថាខ្លួនយើងនេះក៏វាជានាមរូបអ្នកដតីក៏ជានាមរូបនាមរូបដូចគ្នាតាមែនមិនអញ្ចឹងទេណាហើយហេតុអីបានជាយើងចុកចិត្តទៅយកឈ្នះនាមរូបដតីជាខាងក្រៅយកទៅពីឈ្នះអីត្រង់នាមរូបមួយនេះឲ្យសន្និមត់តែខ្លួនឯងនេះដែលទៅជាចុះចាញ់ដោយអត្តយុត្តហើយសំបំរើសពគ្រប់ទៅទៀតណោះនឹងតែនឹងចាំកលយខេណីនឹងអញ្ចឹងណាយខេណីនឹងវានិមិត្តជាស្ត្រីស្អាតម្នាក់មកមានលំបាកច្បាំងអីនឹងមានលំបាកច្បាំងអីគឺសុំស្នេហានឹងបដាយស្រឡាញ់នឹងរួមរស់នៅជាមួយយខេណីទៅនឹងដោយសារយខេណីនឹងវានិមិត្តជាមនុស្សស្អាតស្ត្រីស្អាតអញ្ចឹងទៅមេតបសេនាបតីបរិជាបរិជាបតណានៃក៏លងស្នែនាងយក្ខិនីហ្នឹងមានប្របាកយុទ្ធអីសំបំរើនាងយក្ខិនីហ្នឹងនាមរូបហ្នឹងចឹងណាទៀតនៅក្នុងព្រះធម៌ហ្នឹងប្រៀបនឹងយក្ខិនីហ្នឹងប្រៀបហ្នឹងដាក់ឲ្យចំចឹងថាយក្ខិនីនាមរូបហ្នឹងណាហ្នឹងម្ល៉េះយើងចាំងកយខេណីព្រោះវានិមិត្តមកធ្វើជាខ្លួនយើងទៅហើយយើងមានតែច្បាំងអីជាមួយនឹងខ្លួនឯងអត់ទេហ្នឹង
ប៉ុន្តែនាមរូបនៅទៅជានាមរូបអញ្ចឹងតាមសច្ចៈពិតដោយបរមត្ថនោះដូចតែយក្ខិណីទៅនៅទៅជាយក្ខិណីអញ្ចឹងទោះជាវិធិមិត្តទៅជាស្អីក៏ដោយសារិជាតិរបស់វាជាយក្ខិណីនាមរូបហ្នឹងអញ្ចឹងណាវានៅមិនទៀងជាទុកជាអនត្តាជាធម្មតាលក្ខណៈយ៉ាងសាមញ្ញរបស់នាមរូបហ្នឹងវានៅតែប៉ុណ្្នឹងឯងប៉ុន្តែដល់ទៅវានិមិត្តបានមកថាជាខ្លួនយើងហើយយើងវាមានទៅឃើញទុកទោសអីទៀតហើយចំពោះនាមរូបហ្នឹងនោះកំត្រួលខ្លួនឯងលើកចំកែងខ្លួនឯងបំរើបញ្ញាខណ្ឌនឹងឯងដោយយល់ថាជាការបំរើខ្លួនឯងលើកចំកែងខ្លួនឯងហ្នឹងតាមពិតគឺនាមរូបតដែរនឹងនៅខាងក្រៅក៏នាមរូបដែរប៉ុន្តែសម្គាល់ថាជាអ្នកដតីអញ្ចឹងមែនទេចា៎ហ្នឹងហើយនាមរូបហ្នឹងវាមានអានិសង្សទៅទៀតនោះជាប់ពីញ៉ងនឹងទៅសុខសោមនស្សអាស្រ័យរូបសុខសោមនស្សអាស្រ័យវេទនាសុខសោមនស្សអាស្រ័យសញ្ញាសុខសោមនស្សអាស្រ័យសង្ខារសុខសោមនស្សអាស្រ័យវិញ្ញាណអញ្ចឹងទៅសុខសោមនស្សអាស្រ័យរូបវេទនាសញ្ញាសង្ខារវិញ្ញាណណាហ្នឹងវាលួងលោមទៅវាលួងលោមហើយយើងប្រកម្មយ៉ាងមមហើយរកទៀតជាអនេកណោះហើយហ្នឹងវាមានការបោកបញ្ឆោតណាសេចក្តីទុក្ខក៏វាមានដែរហ្នឹងសេចក្តីទុក្ខក៏ទឹកមានប៉ុន្តែអានេះវាជាល្បិចណាទៀតវាជាល្បិចដែលធ្វើឲ្យសត្វលោកហ្នឹងវង្វេងស្រឡាញ់បញ្ញាខណ្ឌហ្នឹងណាដូចជាតែហៅថាដើមថ្នោតហ្នឹងចឹងដើមថ្នោតយើងអត់ស្រឡាញ់ទេដើមថ្នោតហ្នឹងចាដើមហ្នឹងវាដើមវាកឫសអត់ដលោងអត់អីចឹងហើយវាមិនគួរឲ្យស្រឡាញ់ហ្នឹងចឹងដើមថ្នោតហ្នឹងវាទៅវាឲ្យដើមដូងតែហោណាទៀតដើមដូងហ្នឹងមកបៀតបៀនវាយធ្វើបាបយើងហើយដើមដូងហ្នឹងមកវាយបៀតបៀនធ្វើបាបយើងអញ្ចឹងទៅយើងដល់នៅសេចក្តីទុក្ខលំបាកភ័យស្វែងរកទីពឹងណាហ្នឹងភ័យស្វែងរកទីពឹងអញ្ចឹងដើមថ្នោតហ្នឹងគេមកជួយឬក៏ចាប់ឲ្យគ្នាគ្នាដើមឆ្លាដើមជែកអីមកជួយយើងអញ្ចឹងណាហ្នឹងយើងហ្នឹងក៏បានរស់បានសេចក្តីសុខរួចអំពីកណ្ដាប់ដៃនៃដើមដូងណាដល់អញ្ចឹងទៅយើងដឹងគុណដើមឆ្នោតតែដឹងគុណអ្នកដែលមកជួយប៉ុន្តែតាមពិតដើមដូងហ្នឹងជាល្បិចរបស់ដើមឆ្នោតទេដែលចាប់ឲ្យនៅនោះប៉ុន្តែយើងអត់ដឹងដល់អញ្ចឹងទៅយើងស្អប់តែដើមដូងមកឆ្លាញ់ដើមឆ្នោតតែល្បិចដើមឆ្នោតតែទាំងអស់ទីផុតយើងត្រូវឆ្លាញ់ដើមឆ្នោតហ្នឹងហើយបញ្ញាខណ្ឌហ្នឹងអញ្ចឹងហ្នឹងពេលមានសេចក្តីទុក្ខលំបាកអីជាធម្មតាក្នុងជីវិតហ្នឹងប៉ុន្តែវាមានសុខសោមនស្សហ្នឹងឯងដែលធ្វើឲ្យយើងជាប់ជំពាក់នឹងរូបេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងចំពោះសេចក្តីទុក្ខលំបាកទាំងឡាយដែលកើតមានក្នុងជីវិតហ្នឹងក៏ព្រោះតែបញ្ញាខណ្ឌហ្នឹងដែរវាមិនមែនមកអំពីអ្វីដតីឡើយហ្នឹងតែយើងមិនបានឃើញទុក្ខបញ្ញាខណ្ឌទេយើងឃើញតែអំពីអានិសង្សយើងឃើញតែពីសេចក្តីសុខ
នឹងវាមានល្បិចកលខ្ពស់ណាស់នឹងលោកគ្រូបងបានសម្ដែងវិជ្ជាអំពីរឿងប្រាជ្ញាស្មារតីហ្នឹងឲ្យតើមានការចម្រើនណាឲ្យបានដល់កម្រិតស្មើគ្នានឹងសេចក្តីពិតចឹងទៅទៅបានទុច្ចៈទៅបានជាច្បាស់ឃើញការពិតចឹងយើងត្រូវស្ដាប់ប្រធោអប់រំចម្រើនបញ្ញាណានេះព្រោះខ្ញុំកដានឹងអធិប្បាយរៀបរាប់អំពីជីវិតរបស់យើងហ្នឹងគឺមានសភាពពិតយ៉ាងណាដែលបញ្ញាខណ្ឌហ្នឹងមានការប្រព្រឹត្តទៅនឹងហើយកាលណាដែលយើងមិនបានសិក្សាមិនបានអប់រំបញ្ញាទេនោះអាហ្នឹងវាចេះតែឲ្យកម្លាំងដល់លោភៈលោភៈហ្នឹងវាចេះតែចម្រើនទៅអញ្ចឹងមិនដឹងជាថាអញ្ចឹងបានមកឲ្យខ្លួនហ្នឹងដើម្បីអីរឿងសំខាន់រឿងសំខាន់ដែលជីវិតយើងរស់នៅនេះគឺសេចក្តីល្អហ្នឹងហើយទៀតវាអត់មានស្អីដែលល្អសម្រាប់យើងដែលត្រូវទៅធ្វើចោលទៅលួចទៅប្លន់ទៅប្រព្រឹត្តទៅចិរិតទៅទិញមាសយកមកពាក់ទៅទិញពេជ្រយកមកពាក់ឬក៏ទៅទិញសម្ភារៈល្អល្អថ្លៃថ្លៃទំនើបទំនើបយកមកប្រើប្រាស់ឲ្យថាខ្លួនឯងល្អទាំងដែលខ្លួនឯងប្រព្រឹត្តទៅចិរិតនោះវាមិនអាចល្អទៅរួចទេនឹងវាល្អយ៉ាងម៉េចបើខ្លួនឯងនឹងជាមនុស្សអាក្រក់ស្រាច់ទៅហើយនោះណាអានឹងដែលយើងត្រូវសិក្សាពិចារណាឲ្យយល់អំពីសារជាតិយើងដែលជាមនុស្សហ្នឹងណាទៀតល្អរបស់មនុស្សហ្នឹងវានៅលើគុណធម៌របស់មនុស្សគឺការប្រព្រឹត្តល្អហ្នឹងអានឹងវាល្អនៅត្រង់ហ្នឹងហើយកាលណាបើយើងពិចារណាដល់អាយុសង្ខារដែលនឹងត្រូវបែកភ្លេច